ចាប់ជួយខ្ញុំផងខ្ញុំប្រែជាស្លាប់ទៅហើយជួយខ្ញុំផងមានកាពើមានកាពើខ្ញុំលួប្រលឹងចិត្តស្លាប់ហើយជួយផងជួយផងកាពើចង់ខំខ្ញុំណាយប៉ែយប៉ែយ៉ាងម៉េចហើយអើយមានកាពើចង់ខំខ្ញុំណាយមានកាពើមកពីណាយប៉ែបកចិត្តព្រឹបណែគេសាច់ចិញ្ចក់នៅលើជាថាសាច់កាពើហើយយប៉ែអាយសពមែនទេអូមែនហើយខ្ញុំបាត់យសពអាក្រក់មួយយប៉ែយសពឯងយាយប៉ែឆាប់ប្រាប់ខ្ញុំមកតើយាយប៉ែយកសពគ្នាអ្វីចាំខ្ញុំជួយទូទាយកសពឲ្យយាយប៉ែឯងមើលឲ្យឬក៏អក្រក់មែនហើយខ្ញុំបានយកសពឃើញនៅលើមេឃមានផ្កាយមកក្របស្រាប់តែធ្លាក់មកពេលដែលធ្លាក់មកក្នុងផ្ទះរបស់ពួកយើងក៏ខ្លាចតែជាសត្វកាពើមួយយ៉ាងធំដេញខ្ញុំខ្ញុំរត់ពេញតែផ្ទះខ្ញុំភ័យចិត្តស្លាប់ទៅហើយប៉ុន្តែតើប៉ែអាតើប៉ែទាយទៅមើលតើជាគ្រោះឬក៏លៀបយាយប៉ែយល់សពឃើញកាពើខំបើតាមហោរាសាស្ត្រនិយាយថាបើយាយប៉ែនៅកំមុំយល់សពឃើញកាពើដែលនោះប្រកាសជាមានគេចូលដណ្ដឹងហើយហើយប៉ុន្តែយាយប៉ែយាយប៉ែយាយប៉ែឯងមានវ័យចំណាស់ណាស់ទៅហើយយល់សពឃើញកាពើដែលអញ្ចឹងបានន័យថាយាយប៉ែឯងមានផ្ទៃពោះហើយបើសិនជាខ្ញុំមានផ្ទៃពោះនោះគឺមានតាំងពីយូរណាស់មកហើយមិនចាំបាច់ដល់ចំណាស់នេះហើយទើបមានទេយាយប៉ែពិតមែនតែយើងចាប់បន្តិចមែនប៉ុន្តែនិយាយទៅផ្ទុយមកវិញស្និទ្ធស្នាលគ្នាជាងយើងនៅពីក្មេងទៅទៀតរឹតតែស្រឡាញ់គ្នារឹតតែស្គាល់ចិត្តគ្នាយប់ណាក៏យើងលេងបោកច្បាប់នឹងគ្នាដែរប៉ុន្តែក្មេងៗឥឡូវនេះធ្វើមិនអាចប្រៀបជាមួយនឹងយើងបានហេតុនេះហើយយាយប៉ែប្រកាសជាមានផ្ទៃពោះហើយយាយប៉ែលើកនេះណាយើងមានកូនហើយយាយប៉ែអើយនិយាយតែផ្ដាស់មិនចេះខ្មាស់គេទេតើមានទទួលខុសអីចាប់ពីថ្ងៃនេះតទៅយាយប៉ែត្រូវតែប្រយ័ត្ននឹងសុខភាពផងណាថាមកយាយប៉ែឲ្យខ្ញុំថាមកខ្សឹបមកថាមកខ្សឹបមកថយចេញទៅតើប៉ែឯងនេះចំមែនហើយប៉ិតចាស់ទៅកាន់តែព្រើទៅមែនខ្ញុំទៅឲ្យធូកសិនហើយដើម្បីឲ្យយាយប៉ែឯងនេះឆ្នាំនេះកើតកូនប្រុសម្នាក់សោះឲ្យធាត់ទៀតណាឲ្យខ្ញុំធ្វើជាឪពុករបស់គេបានរឿងកៃថោងនិងក្រពើឆ្នាំបានឃើញស្រីល្អស្អាតដូចគ្នាណាស៊ីសុខគីបងបានឃើញស្រីល្អស្អាតដូចគ្នាណាស៊ីសុខគីតាដីប្រទោសអត់អត់គុណណានីចង់ក្នុងបានគងយាមអរគុណប្រាចាំមិនទៅហើយនឹងចាំព្រលឹមយាយប៉ែយកទឹកស្រោចខ្ញុំទៅទឹកអស់លុបមុខឲ្យខ្ញុំអីតើប៉ែឯងមិនអាចបន្ទោសខ្ញុំបានទេអ្នកណាដឹងថាតើប៉ែឯងនៅពីក្រោយអីប៉ែមិនដឹងទេមិនក៏ចេះត្រមលេះយ៉ាងហ្នឹងអាយ៉ាអើអីស្អីវាចូលក្នុងខោរបស់ខ្ញុំអាយ៉ាចេះចេះមានស្អីចេះស្អីវាចូលក្នុងខោរបស់ខ្ញុំយើទៅមើលស្អីចេះមើលមើលមើលអើយចាំមើលមើលតើឯងរតនាបានទៀតអាសត្វជីងចោយតើអូយកូនពុកតើកូនវាក្នុងខោពុកធ្វើអីហើយវាប្រកាសជាចង់ខំឲ្យខ្ញុំខ្លាចជាខ្ទើយហើយអូនឯងកូនសំណប់របស់យើងទៅណាបាត់ហើយកូននេះមិនដឹងជាទៅណាទាំងព្រលឹមទេមើលទៅវាប្រកាសជាទៅលេងទឹកស្ទឹងជាមួយនឹងក្មេងៗអស់នោះហើយនិយាយទៅពិតជាចម្លែកមែនហើយកូននេះពេលកើតមកភ្លាមចូលចិត្តលេងទឹកភ្លាមមួយថ្ងៃមួយថ្ងៃគិតតែពីលេងទឹកនិយាយត្រូវហើយឲ្យតែថ្ងៃណាមួយមិនឲ្យវាទៅហែទឹកលេងវាយំភ្លាមយំរហូតដល់វាឈឺទើបវាឈប់នោះព្រោះតែយីប៉ែឯងនឹងថ្នមវាខូចអស់ទេយាយប៉ែឯងណាមួយថ្ងៃមួយថ្ងៃឲ្យវាដើរលេងផ្ទះផ្ដាស
ឥឡូវវាទៅហាយទឹកនៅណាក៏យើងមិនដឹងដែរបើមានគ្រោះថ្នាក់អ្វីទៅយប៉ែគិតយ៉ាងម៉េចទៅយើងមានតែកូនប្រុសម្នាក់គត់ណាបើយប៉ែឯងចង់ឲ្យមានកូនម្នាក់ទៀតនោះណាខ្ញុំអត់មានមធ្យោបាយទេខ្ញុំមានតែចិត្តអត់កម្លាំងឡើយតប៉ែអើយតប៉ែឯងកំព្រួយកូនយើងមិនអាចលងទឹកស្លាប់បានឡើយប្រហែលជាតប៉ែឯងនៅមិនទាន់ដឹងទេកូនយើងមិនត្រឹមតែហែទឹកប៉កែទេណាមួយចាប់ត្រីក្នុងទឹកក៏ប៉កែដែរអូកូនយើងមកវិញហើយកូនមកវិញហើយកូនប្រកូនត្រឡប់មកវិញកូនឡែម៉ែកូនចាប់បានត្រីមួយទៀតអូយត្រីនេះធំមែនណោះឯងពូកែណាស់នេះគឺកូនឯងចាប់ពីក្នុងស្ទឹងមិញហ្នឹងឯងតែពេលមើលមើលតើត្រីនេះធំទេណែថ្ងៃនេះយើងបានមកហូបឆ្ងាញ់ហើយមែនហើយឆារបស់ណាថ្ងៃនេះកូនអត់មានតែហាត់គុណនៅមុខវត្តទេខ្ញុំតាមមែនបុកឥឡូវនេះកូននឹងទៅហាត់គុណនៅមុខវត្តភ្លាមកូននេះឆ្លាតមែនកមារុំខ្លួនសិនទៅចាំប្រកួតតទៅទៀតអូឆារវ៉ាន់មកហើយខ្ញុំកមារសូមគោរពលោកគ្រូល្អល្អគ្រូឲ្យឯងយកក្បាច់គុណលោកគ្រូបង្រៀនឯងនោះមកហៅសិស្សប្អូនឯងមើលបន្តិចទៅណាកមារលោកគ្រូល្អប្រសើរណាស់អស់ចាមែនខ្ញុំកណាសុំបែបបង្គំលោកគ្រូក្រៃថោងឯងទើបតែមកអញ្ចឹងបង្ហាញក្បាច់គុណដំបងរបស់ឯងឲ្យគ្រូមើលតែមើលអ្នកកូនតឡាយឯឡាទៅសាជាមួយក្រៃថោងទៅមើលកណាមិនឈ្នះក្រៃថោងទេប្រសើរណាស់អាលាវហើយនឹងអាកុយពួកឯងពីរនាក់ចូលទៅប្រកួតជាមួយក្រៃថោងតិចទៅកណាអីមែនល្អណាស់នេះពួកឯងប្រមាណអ្នកនឹងដាស់ឆាប់ឡើងទៅប្រកួតជាមួយគេម្នាក់ឯងឲ្យអ្នកទាំងអស់គ្នាមើលកណាលោកគ្រូហុយអោយគីអោយយ៉ាងបាច់គុណតែថោងអស់ចាមែនពិតជាប្រកែមែនពិតជាគ្រាន់បើមែនឆារវ៉ាន់ឯឡាសាជាមួយនឹងក្រៃថោងតែមើលកណាលោកគ្រូអ
យ៉ាលោកគ្រូអ่ะក្បាច់គុណក្រៃថោនឹងឆារវ៉ាន់គេទាំងពីរអ្នកសុទ្ធតែចង់ឈ្នះទាំងអស់គ្នាមិនដឹងឈ្នះចាញ់ទេបើចេះតែប្រកួតទៀតនោះក្រៃក្រៃតែនៅខ្លាយទៅជំនាញគំនុំឲ្យតែលោកគ្រូរស់នៅអត់មានបញ្ហាឡើយប្រសើរណាស់ខ្ញុំកណាថ្វាយអង្គមលោកគ្រូមានការអីម្ដាយខ្ញុំកណាឈឺហើយពុកខ្ញុំកណាឲ្យអញ្ជើញលោកគ្រូទៅជួយមើលជំងឺឲ្យម្ដាយខ្ញុំកណាបានមិនអីទេយើងទៅឥឡូវនេះហើយហើយបានហើយថ្ងៃនេះពួកឯងហាត់ត្រឹមនេះចុះគ្រូត្រូវទៅភូមិចិត្តខាងនេះមើលជំងឺឲ្យគេហើយទាល់តែប្រហែលថ្ងៃក្រោយទើបគ្រូអាចត្រឡប់មកវិញចាប់ពីថ្ងៃស្អែកនេះទៅទុកឲ្យឆារវ៉ាន់បង្ហាត់ក្បាច់គុណដល់ពួកឯងជំនួសគ្រូសិនចុះណាដឹងទេឆារវ៉ាន់ក្រៃថោងពួកឯងមកណែណាលោកគ្រូក្រៃថោងឯងឆាប់ទៅរៀបចំឲ្យបានឲ្យគ្រូបន្តិចទៅយកថ្នាំសង្កូវឲ្យច្រើនបន្តិចរួចហើយទៅភូមិមកខាងជាមួយនឹងគ្រូទៅព្យាបាលជំងឺឲ្យគេណាកណាលោកគ្រូអូនឯងមួយយ៉ាងទៀតឆារវ៉ាន់អើយឯងត្រូវបង្រៀនអក្សរដល់ពួកគេរាល់ថ្ងៃដាច់ខាតត្រូវតែភ្ញាក់ពីពលឹមបន្តិចកុំភ្លេចឲ្យធូកសូត្រធម៌ជាមុនសិនរួចហើយទើបមហាគុណជាមួយនឹងបងប្អូនទាំងអស់គ្នាសំខាន់ជាងគេនោះត្រូវមើលកូនខ្ទមដល់តូចមួយនៅក្នុងព្រះវិហារកណាលោកគ្រូក្រៃថោងឆារវ៉ាន់កុំភ្លេចយករបស់ល្អខ្លះមកផងណាទុកចិត្តខ្ញុំចុះណាណែលីតាប្រោះលើពេលដែលលោកគ្រូចាញ់ព្យាបាលជំងឺឲ្យគេនៅក្នុងព្រះវិហារប្រកុលឲ្យឆារវ៉ាន់ទាំងអស់ចំណាយបងជាសិស្សច្បងបែរស្នាសម្ដីរបស់គេទៅវិញមណីតាអាឡាឆារវ៉ាន់នោះគង់តែមានថ្ងៃណាមួយយើងនឹងឲ្យវាល្អមើលមិនខានណែអាឡេវលេងតែទៀតទៅអូយខ្ញុំឈប់លេងហើយខ្ញុំលេងអុកមិនឈ្នះបងទេមែនហើយឆារវ៉ាន់រាល់លើកពេលដែលលោកគ្រូចាញ់ដំណើរទៅឆ្ងាយតែផ្ដែផ្ដាំបងនឹងក្រៃថោងត្រូវមើលថែកូនផ្ទះមួយក្នុងវិហារនោះតែក្នុងគុំផ្ទះនោះមានលក្ខរបស់អីខ្លះបានជាសំខាន់ម្ល៉េះគ្រាន់តែកំពីធនធានតែប៉ុណ្ណោះទេការពិតលោកគ្រូមានសន្និការរួចហើយថានៅបង្រៀនមុនអាគមខ្លះដល់យើងប៉ុន្តែធនធានក៏យើងចេះសោតហើយដែរមិនក៏លោកគ្រូមិនព្រមបង្រៀនខ្ញុំទៀតមិនមែនទេលោកគ្រូធ្លាប់មានសន្និការថាសិស្សមួយណាដែលមានចិត្តស្មោះត្រង់ហើយខំប្រឹងព្យាយាមហើយចេះដើរតាមកន្លងធម៌ល្អទៀតទើបព្រមបង្រៀនវាតែមុនដល់សិស្សទាំងនោះអឡូវមានតែបងហើយនឹងក្រៃថោងទេទើបមានសង្ឃឹមណាណែកុំនិយាយអញ្ចឹងណាបើឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ឮមិនល្អទេឆារវ៉ាន់ណាខ្ញុំសង្ស័យថាកម្ពីធនដៀដាក់នៅលើតុផ្ទះតូចមួយនោះណាប្រកាសជាមានតាក់តងគ្នាជាមួយនឹងមុនអាគមស្អីគេនោះហើយមានថ្ងៃមួយនោះខ្ញុំបានលួចមើលឃើញលោកគ្រូយកកម្ពីធនលើតុនោះមកសូតបន្តិចទៀវក៏ប្រែកាឡាខ្លួនបាត់ទៀវមិននឹកស្មានថាគាត់បាច់ជានៅខាងក្រោយខ្នងខ្ញុំខោក្បាលខ្ញុំថ្នមថ្នមទៅវិញហើយនេះបានលោកគ្រូឲ្យបងប្រយ័ត្ននឹងផ្ទះតូចនោះណាyou
ងកៅហើយអូឆារបានកៅហើយអូឆារបានឆារបានឆារបានអូយរឿងគុណបងនោះពិបាកហាន់ណាស់ហាត់តែបន្តិចឡើងពណ៌ក្បាលដែរគេមិនហាត់ទៀតទេណែឆារបានណាថ្ងៃរះខ្ពស់ណាស់ទៅហើយយើងគួរតែសម្រាប់បន្តិចហើយមែនទេប៉ុន្មានហើយសូមទោសអ្នកទាំងអស់គ្នាថ្ងៃនេះណាខ្ញុំភ្ញាក់ឡើងយឺតបន្តិចហើយដើម្បីលុបលាងទោសកំហុសខ្ញុំនឹងមកហាយស្នៀតមួយឲ្យអ្នកទាំងអស់គ្នាមើលណាតើស្នៀតអ្វីទៅណាហើយចាំមកហាយស្នៀតហើយចាំមកហាយស្នៀតឲ្យយើងមើលទាំងអស់គ្នាទៅមែនណាខ្ញុំប្រងថាមកហាយស្នៀតពិសេសមួយគឺក្បាច់ប្រែកលាខ្លួនហ៎ក្បាច់ប្រែកលាខ្លួនបងចេះតែប្រែខ្លួនផងប្រកបចេះហើយប៉ុន្តែពួកបងត្រូវជួយខ្ញុំផងទៅបានណាជួយបងឯងតើឲ្យពួកខ្ញុំជួយបងយ៉ាងម៉េចទៅយកដីគូមុខខ្មោចឬក៏ស្រាតខោលើកាប៉េះគូតមិនមែនទាំងអស់ហ្នឹងខ្ញុំចង់ឲ្យពួកបងទាំងអស់យកឈើវាយក្បាលខ្ញុំ3ដងហាយកដបងវាយឯងអញ្ចឹងងាយស្រួលទេតើហាយកដបងវាយក្បាលបងឯងខ្ញុំវាយតែមួយដងទៅបងស្លាប់បាត់ទៅហើយបងបន្តដៃវិញទេឯងទុកចិត្តចុះខ្ញុំបន្តដៃវិញជាដាច់ខាតខ្ញុំត្រូវអរគុណនឹងពួកបងទៀតផងខ្ញុំនឹងប្រែកាឡាទៅជាសត្វកពើមួយពេលនោះពួកបងត្រូវយកដបងវាយក្បាលខ្ញុំ3ដងពុំនោះទេបើហួសពី7ថ្ងៃទៅមួយជីវិតរបស់ខ្ញុំនេះក៏មិនអាចទៅជាមនុស្សវិញបានដែរឆារវ៉ាន់អើយអាចចេះប្រែកាឡាជាកពើមែនណាប្រកាសចេះហើយណែឆារវ៉ាន់ណាពេលរបស់ប្រែកាឡាទៅជាកពើមិនចេះខំខ្ញុំទេអីមិនខំទេមនុស្សប្រែកាឡាមិនចេះស៊ីមនុស្សឡើយដើម្បីបង្ហាញស្នាដៃអ្នកទាំងអស់គ្នាមើលឥឡូវយើងទៅក្បែរស្ទឹងទៅខ្ញុំនឹងបង្ហាញស្នាដៃពួកបងមើលភ្លាមណាអូណាទៅយើងទៅអូតាណែដល់ហើយណាខ្ញុំនឹងបង្ហាញឲ្យបងមើលនៅស្ទឹងនោះចុះណាបាទពួកយើងឆាប់ទៅណាហ្នឹងតាពួកយើងឆាប់ទៅស្ទឹងនោះទៅតើអ្នកណាមកជួយវាយក្បាលខ្ញុំ3ដងនោះអាតោះខ្ញុំវាយប្រកាសជាទុកឲ្យខ្ញុំវាយហើយកុំភ្លេចណាយកដំងវាយខ្ញុំ3ដងហេអូអាយកកពើមែនទៅជាកពើហើយសប្បាយណាស់តោះខ្ញុំវាយហេមួយពីរបីអាយ៉ាឆារវ៉ាន់មុនអាគមរបស់បងពូកែមែនលោកគ្រូបង្រៀនពួកបងយូរឆ្នាំហើយក៏មិនដែលបង្រៀនបងឲ្យប្រែកាឡាខ្លួនដែរឆារវ៉ាន់អើយឯពូកែមែនណាអាប៉ុន្មានហើយថ្ងៃក្រោយពួកយើងឈប់ហាត់គុណបងទៀតទៅហើយឆារវ៉ាន់បង្ហាត់វេទមន្តដល់ពួកយើងទៅបានហើយថាមើលតាមែនទេអាមែនមែនហើយឆារវ៉ាន់អើយតើបងអាចប្រែកាឡាទៅជាសត្វកាពើធំជាងនេះឲ្យខ្ញុំជិះលេងបានទេអូចង់ខ្ញុំប្រែកាឡាជាសត្វកាពើធំមួយមែនទេនេះជាការងាយទេខ្ញុំនឹងប្រែកាឡាទៅជាសត្វកាពើមួយយ៉ាងធំឲ្យពួកអាចជិះលើខ្នងខ្ញុំលេងណាហេអាយអូជាកាពើធំមួយមែនហ្មងណែឥឡូវអាយកុំជិះឲ្យសោះណាខ្លាចទៅជាសត្វកាពើធំយ៉ាងនេះទៅវាស៊ីមនុស្សជាមិនខានទេយើងឆាប់ទៅវិញទៅណាមកទៅឆារវ៉ាន់លើកនេះចាំមើលតើឯងនៅអួតទៀតដែរទេយើងត្រូវឯងធ្វើជាកាពើអស់មួយជីវិតទៅអាចរំសាយកំហឹងរបស់យើងបានឆារវ៉ាន់រងចាំលោកគ្រូគេត្រឡប់មកវិញទាំងយប់ទាំងថ្ងៃដើម្បីមកជួយគេឲ្យទាន់ពេលវេលាប៉ុន្តែ7ថ្ងៃកន្លងទៅហើយគ្រូរបស់ឆារវ៉ាន់នៅតែមិនទាន់ត្រឡប់មកវិញទៀតតាំងពីនោះមកឆារវ៉ាន់ក៏ខ្លាចទៅជាក្រពើមួយយ៉ាងធំរសាត់តាមទន្លេមេគង្គទាំងយប់ទាំងថ្ងៃអើយលោកគ្រូទៅ5 6ថ្ងៃថានឹងមកវិញហើយឥឡូវ7ថ្ងៃហើយមិនទាន់មកវិញទៀតអញ្ចឹងឆារវ៉ាន់គិតយ៉ាងម៉េចមែនហើយឆារវ៉ាន់ខ្លាចទៅជាក្រពើមួយយ៉ាងធំនេះពិតជាគួរឲ្យខ្លាចមែនឥឡូវវិធីតែមួយគត់ទៅរងចាំលោកគ្រូមកវិញមើលតើលោកគ្រូអាចជួយឆារវ៉ាន់បានដែរឬមួយក៏អត់ទេ
ណែលោកគ្រូត្រឡប់មកវិញហើយអូលោកគ្រូលោកគ្រូត្រឡប់មកវិញហើយលោកគ្រូត្រឡប់មកវិញហើយលោកគ្រូទៅលោកគ្រូទៅតើមានរឿងអ្វីកើតឡើងទៅបានជាភ្ញាក់ផ្អើលម្លេះអ្នកណាឲ្យក្កើស៊ីហើយឬក៏ត្រូវក្កើពំនាំទៅបាត់ហើយនិយាយតាមសម្រួលទៅមើលលោកគ្រូអើយឆារបានឥឡូវនេះខ្លាយទៅជាសត្វក្កើហើយលោកគ្រូអូប្រកាសជាគេលួចមើលកម្ពីធនឌីននៅលើតុកព្រះនោះហើយទើបខ្លាយទៅសត្វក្កើពិតជាមិនស្ដាប់សម្ដីមែនពួកឯងនិយាយប្រាប់គ្រូមកតើគេខ្លាយទៅជាសត្វក្កើប្រហែលថ្ងៃទៅហើយវាខ្លាយទៅជាសត្វក្កើថ្ងៃនេះ9ថ្ងៃហើយលោកគ្រូអូអស់9ថ្ងៃទៅហើយតើគេនៅឯណាគឺនៅទន្លេខាងក្រោយហើយលោកគ្រូនៅទន្លេក្រៃថោងយើងឆាប់ទៅមើលមើលណាលោកគ្រូនៅទន្លេខាងមុននោះហើយណាអូតើមើលតែមើលតោះតោះអើយណាលោកគ្រូទៅកើធំមួយនេះហើយលោកគ្រូអើយវាឆារវ៉ាន់ហើយលោកគ្រូឆារវ៉ាន់មកនេះមកនេះអឺហើយម្ដងនេះឯងបានធ្វើខុសវិន័យធំណាស់គ្រូបានផ្ដាំឯងអស់ច្រើនដងហើយកុំឲ្យឯងប៉ះពាល់កម្ពីឥណ្ឌានៅលើតុកព្រះផ្ទះផ្ដាឥឡូវឯងឲ្យគ្រូធ្វើយ៉ាងម៉េចទៅឯងខ្លាចទៅជាសត្វក្កើឥឡូវនេះហូប7យក7ថ្ងៃហើយគ្រូមិនអាចជួយឯងឲ្យខ្លាចទៅជាមនុស្សវិញបានទេលោកគ្រូតើឯងឲ្យគេនិយាយស្ដីជាមួយយើងបានទេមិនអាចទេមួយជីវិតនេះក៏មិនអាចដែរឆារវ៉ាន់មិននិយាយស្ដីជាមួយនឹងពួកយើងបានទៀតឡើយប៉ុន្តែគេស្ដាប់ឮប៉ុន្តែលោកគ្រូថ្ងៃក្រោយពួកយើងអាចជួយគេខ្លាចជាមនុស្សវិញបានទេលោកគ្រូមិនដឹងធ្វើម៉េចទេមានតែគ្រូសិលម្នាក់នៅឋានពុជុងនេះនោះទើបអាចជួយគេបានណាឆារវ៉ាន់អើយឯងកុំភ្លេចអសោះរាល់លើកពេលដែលមានខ្យល់មានភ្លៀងឯងត្រូវតែទៅជួបនឹងគ្រូសិលនៅឋានពុជុងនេះនោះទៅទៅបានណាកុំរំអីឆារវ៉ាន់ឲ្យតែឯងខំប្រឹងដល់ចិត្តអត់ស្មុតទៅទេវតាប្រកាសចំណោយឯងខកចិត្តទេលោកគ្រូលោកគ្រូលោកគ្រូឆ្នាំឡើងលោកគ្រូលោកគ្រូឆ្នាំឡើងចកំនំឆាបអីយ៉ាលោកគ្រូអីឈឺអីយ៉ាឈឺស្លាប់ហើយហើយលោកគ្រូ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 តាមានអីលោតូលោកគ្រូកូនស្រីទី2របស់លោកសេដ្ឋីមានជំងឺធ្ងន់ណាលោកសេដ្ឋីឲ្យខ្ញុំមករកលោកគ្រូអញ្ជើញលោកគ្រូទៅព្យាបាលជំងឺឲ្យកូនរបស់គាត់ណារត់តែសេះកំពុងចាំហើយបើយឺតពេលទៅគឺជួយលែងម៉ែឲ្យលោកគ្រូថយចាញ់កូនទី2សេដ្ឋីឲ្យឈឺហើយអីមែនហើយឈឺធ្ងន់ណាអើលោកគ្រូប្រកាសចិត្តជួយជាមិនខានណែក្រៃថោងពេលដែលគ្រូទៅហើយឯងត្រូវមើលថែព្រះវិហារឲ្យបានល្អដៃខាត់កុំភ្លេចអសោះកុំប៉ះពាល់កពីធរឬតុកព្រះនោះព្រោះឆារវ៉ាន់លែងនៅទៀតហើយថ្ងៃក្រោយមានតែឯងទេទើបអាចជួយលោកគ្រូមើលថែព្រះវិហារនោះបានណាកណាលោកគ្រូណែលូតូឯងទៅមុនចុះគ្រូត្រូវធ្វើដំណើរទៅតាមផ្លូវទឹករหัสជាងឯងឆ្ងាយណាលោកគ្រូមិនបានទេមិនបានទេធ្វើដំណើរតាមផ្លូវទឹកមានគ្រោះថ្នាក់ណាឬមួយក៏លោកគ្រូមិនខ្លាចត្រូវក្កើខំទៀបដូចជាខ្ញុំកណាយ៉ាងនេះទេធ្វើដំណើរផ្លូវគោវិញទៅលោកគ្រូមិនជាអ្វីទេគ្រូនឹងជិះក្កើទៅក្នុងពេលនេះជិះក្កើលោកគ្រូនិយាយលេងសើចតែដឹងហ្នឹងឬមួយក៏លោកគ្រូមិនខ្លាចក្កើខំលោកគ្រូទេហ្នឹងក្កើនេះចិត្តល្អទេមានចិត្តល្អអូកណាយល់ហើយលោកគ្រូអញ្ចឹងប្រកាសជិះក្កើចិត្តល្អទេលោកគ្រូបានជិះក្កើប្រកាសជាសប្បាយហើយហើយខ្ញុំកណាជិះក្កើដែរក្កើនៅកន្លែងណាទៅលោកគ្រូនោះឲ្យតសាមើលទៅណៃចំកដំឆាបអាយយក្កើធំណាស់ក្កើធំព្រះឲ្យជួយផងអាយយជួយផងលោកគ្រូជួយផងឲ្យមកឲ្យមកជួយផងជួយផងអឺក្រៃថងគ្រូធ្វើដំណើរទៅផ្ទះលោកសេដ្ឋីហើយកណាលោកគ្រូឆារបានឯងជួនដំណើរលោកគ្រូទៅត្រូវប្រយ័ត្នតាមផ្លូវផងណាក្រៃថោងកុំភ្លេចសម្ដីគ្រូណាកណាលោកគ្រូឆារបានជួនដំណើរគ្រូទៅផ្ទះសេដ្ឋីទៅណា
គ្រូទៅហើយអញ្ជើញឲ្យបានសុខលោកគ្រូអាយ៉ាលោកគ្រូពិតជាពូកែមែនអស្ចារ្យគាត់ជាក្រពើហឺហាណាពិតជាចម្លែកមែនមិនក៏រហូតដល់ពេលនេះហើយលោកគ្រូនៅមិនទាន់ជើញមកទៀតចំប៉ាចាកូនឆាត់ចាប់មនុស្សឲ្យទៅអញ្ជើញលោកគ្រូមកមើលជំងឺប្អូនស្រីរបស់កូនទៅចាពងនេះឆាប់ទៅអញ្ជើញលោកគ្រូមកពីមកលោកគ្រូអញ្ជើញមកហើយអញ្ចឹងឆាប់អញ្ជើញគាត់ឲ្យចូលមកបាទលោកពងលោកគ្រូអញ្ជើញមកមើលជំងឺហើយអូសំថ្វាយអង្គមលោកគ្រូលោកសេដ្ឋីសំជើញសំជើញលោកគ្រូលោកគ្រូលោកគ្រូចំបៃកូនស្រីរបស់ខ្ញុំនាងបានដេកសន្លប់អស់3យប់3ថ្ងៃទៅហើយលោកគ្រូលោកគ្រូសូមអង្វរលោកគ្រូជួយមើលកូនស្រីខ្ញុំផងទៅណែបែរមុខនាងឲ្យអាត្មាមើលទៅមើលតើយ៉ាងម៉េចដែរចាលោកសេដ្ឋីកាលពី2ថ្ងៃមុនតើអ្នកនាងបានធ្លាប់ទៅកំសាន្តនៅកន្លែងណាខ្លះទេរឿងរ៉ាវគឺយ៉ាងនេះទេលោកគ្រូកាលពី2ថ្ងៃមុននេះខ្ញុំបានបណ្ដោយឲ្យនាងទៅលេងនៅទន្លេមេគង្គនាងបានទៅហែលទឹកលេងនៅទីនោះលោកគ្រូបើអញ្ចឹងនាងប្រហែលជាហែលទឹកត្រូវផ្ដាសាយទើបខ្លាចជាឈឺដេកសន្លប់យ៉ាងនេះណោះណែយកថ្នាំនេះទៅដាំឲ្យនាងផឹកទៅប៉ុន្តែលោកត្រូវដឹងថាចំបៃកូនស្រីលោកការពិតនាងជាទេពធីតាចាប់ជាតិទេសត្វដេរិឆានគឺមានចំណូលចិត្តចំពោះនាងណាស់ហើយនេះកុំឲ្យនាងទៅលេងនៅក្នុងព្រៃនឹងទន្លេអសោះណឺអង្គលោកគ្រូបានជួយជីវិតកូនស្រីកណាមិនអីទេណែប្រហែលថ្ងៃក្រោយនាងនឹងធូរវិញហើយហេមិនក៏លោតូមិនតាន់មកវិញទៀតឆាប់ទៅហៅលោតូមកវិញភ្លាមមកណាលោកសេដ្ឋីលោកសេដ្ឋីខ្ញុំមកវិញហើយលោកគ្រូជីកពើធ្វើដំណើរហាមែនមិនបានចាយមកវិញយឺតយ៉ាងនេះលោកសថៃមិនជ្រាបទេហើយខ្ញុំធ្វើដំណើរតាមផ្លូវគោកចំណែកលោកគ្រូធ្វើដំណើរតាមផ្លូវទឹកជីកពើហើយនេះហើយខ្ញុំតាមក៏មិនទាន់ទេកុំនិយាយច្រើនពេកឆាប់ជូនដំណើរលោកគ្រូទៅខ្ញុំមិនហ៊ានទេលោកសថៃអើយឆាប់ទៅលោកសថៃអើយលោកសថៃលោកសថៃលោកគ្រូជីកពើទេបើសិនឲ្យខ្ញុំជីកពើជូនដំណើរលោកគ្រូទៅមែននោះខ្ញុំនឹងខ្លាចជាខ្មោចហើយชาระวันเมจิตเพียงเฮยไอ้ประยับติดตู้ตะปือกูเฮียนเนี่ยกระดิกใบสายเจงหมอเฮยมือตะเวียโดยจะจองประช่างชะมูลหนึ่งยึงกระปือนี่เมียนชะมูลละใบทาสะหาวนะហើយនេះឯងទៅលេបគ្រូចូលក្នុងពោះឯងសិនទៅរួចហើយចាំប្រគួតជាមួយវាប៉ុន្តែកុំភ្លេចឲ្យសោះក្នុងរយៈពេល3ថ្ងៃឯងត្រូវខ្ជិះលោកគ្រូមកវិញបើមិនចឹងទេនោះគ្រូអត់មានខ្យល់ដកដង្ហើមប្រកាសជាស្លាប់មិនខានឡើយណ៎
ឆារវ៉ាន់បានប្រខ័ណ្ឌជាមួយក្រពើក្នុងកាហាននេះបីសាយប្រខ័ណ្ឌគ្នាអស់3ថ្ងៃ3យប់មិនទាន់ដឹងឈ្នះចាញ់ទៀតឆារវ៉ាន់ក៏មិនអាចចែកលោកគ្រូមកបានដែរអ្នកសងខាងបានប្រខ័ណ្ឌគ្នារហូតដល់ថ្ងៃទី7ឆារវ៉ាន់ក៏បានខំក្រពើក្នុងកាហាននេះករិះបីសាយស្លាប់ទៅលោកគ្រូថាទៅតែ2ថ្ងៃនឹងមកវិញហើយឥឡូវអស់10ថ្ងៃទៅហើយនឹងមិនទាន់មកវិញទៀតប្រកាសជាមានរឿងហើយបើមិនចឹងទេលោកគ្រូក៏មិនទៅយូរយ៉ាងចឹងដែរតាមខ្ញុំយល់ឆារវ៉ាន់ឥឡូវខ្លាចទៅជាសត្វក្រពើទៅហើយថាមិនបានតាមផ្លូវគេនឹងបាត់បង់មនុស្សធម៌មានគំនិតអាក្រក់ចំពោះលោកគ្រូណាហេតុអីបានជាឯងនិយាយព្រះផ្ដាស់យ៉ាងនេះហើយពួកបងមើលទៅខាងមុខនោះដូចជាណែអូអូគឺឆារវ៉ាន់មកវិញហើយតាឆារវ៉ាន់ឆារវ៉ាន់ឆារវ៉ាន់មិនក៏មិនឃើញលោកគ្រូត្រឡប់មកវិញអញ្ចឹងហ៎ឆារវ៉ាន់ហេតុអីបានជាឯងលេបលោកគ្រូយ៉ាងនេះហ៎លោកគ្រូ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 អាសាដេរឆានឯងនេះបែរជាហ៊ានសម្លាប់លោកគ្រូផងហ៎ក្រៃថោងឯងមើលចុះវាបន្ទោលោកគ្រូមិនព្រមជួយវាសម្លាប់លោកគ្រូចោលនៅពាក់កណ្ដាលផ្លូវសាដេរឆានគ្មានមនុស្សធម៌យ៉ាងនេះតើយើងទុកវាធ្វើអីទៀតក្ពើមិញបងឯងនេះយើងត្រូវតែសម្រាប់ឯងចោលដើម្បីសងសឹកឲ្យលោកគ្រូហ៎ឲ្យដំងហ៎យើងត្រូវតែសម្រាប់ឯងចោលយើងត្រូវតែសម្រាប់ឯងចោលឯក្ពើមិញបងយើងត្រូវតែសម្រាប់ចោលយើងត្រូវតែសម្រាប់ឯងចោលយើងវាយអាសត្វនេះរឆានឯងនេះឲ្យងាប់ហេតុអីបានជាឯងរុនឯងចាំតែមើលចុះប្រហែលឆ្នាំក្រោយយើងនឹងហាត់វេទមន្តចេះហើយយើងត្រូវរកឯងឲ្យខាន់តែបានយើងនឹងសម្រាប់ឯងដើម្បីសងសឹកឲ្យលោកគ្រូហើយឈប់យំទៀតទៅឆារវ៉ាន់គុណនឹងទុះរវាងមនុស្សហើយនឹងមនុស្សមិនចេះចំមិនចេះហើយទេមនុស្សដែលត្រូវគេចោលប្រកាន់មិនមែនមានត្រឹមតែឯងម្នាក់ទេតាមការពិតនៅឋានមនុស្សគឺគ្មានកលៃដែលគួរឲ្យអាឡោះអាឡៃទៀតដែរឯងគួរតាមយើងទៅឋានពុជុងនេះទៅយើងនឹងបង្រៀនវេទមន្តដល់ឯងគ្មានគេប្រៀបឲ្យឯងកុំរំខានគេឯងត្រូវរស់នៅដោយជីវភាពសុខសាន្តមិនខានណាល្អណាស់បើអញ្ចឹងពួកយើងទៅបងប្អូនទាំងអស់គ្នាឥឡូវលោកគ្រូបានចែកឋានទៅហើយចាំពីថ្ងៃនេះតទៅពួកយើងឡើងមាននរណាបង្រៀនក្បាច់គុណដល់ពួកយើងទៀតហើយចំណែកក្បាច់គុណដែលយើងរៀនបាននោះតិចតួចមែនមិនអាចប្រើការបានទេហើយនេះហើយពួកយើងត្រូវតែប្រមូលយកកម្ពីធម៌របស់លោកគ្រូយកទៅជូនលោកគ្រូតារួចហើយពួកយើងនឹងហាត់គុណជាមួយលោកគ្រូតាទៀតចុះណាអញ្ចឹងលោកគ្រូតានៅកន្លែងណាទៅលោកគ្រូតារបស់ពួកយើងដែលតាមដែលខ្ញុំដឹងគាត់ស្នាក់នៅភ្នំហែមពៀនស្នាក់នៅហែមពៀនខ្ពស់យ៉ាងនេះកម្រមានណាទៅណាណាមួយប្រទះនឹងសត្វសាហាវទៀតផងណាបើទៅទៅដល់ខាងមិនបាននោះអញ្ចឹងតាមផ្លូវទៅតែប្រយ័ត្នបន្តិចទៅបានអីបានអញ្ចឹងខ្ញុំមិនទេវរេខ្ញុំខ្លាចជួបនឹងសត្វខ្លាំងនៅតាមផ្លូវវាស៊ីណាស់នៅតែទីនេះវិញល្អជាងពួកឯងអ្នកណាសកចិត្តយកកំពីធាត់ទៅភ្នំហែមកពៀនជាមួយនឹងខ្ញុំទេហែមិនទៅទេមិនទៅទេមានគ្រោះថ្នាក់ណាមិនទៅទេខ្ញុំទៅទេខ្ញុំមិនទៅទេបើពួកគេមិនទៅទេខ្ញុំទៅជាមួយឯងប្រសើរណាស់
បើសិនជាអ្នកទាំងអស់គ្នាមិនទៅទេអញ្ចឹងខ្ញុំពីរអ្នកទៅជាមួយគ្នាចុះហើយពួកបងពិតជាមិនខ្លាចខ្លាស៊ីមែនទេអឺពួកខ្ញុំយល់ថាប្រហែលជាអាចទប់ទល់បានហ៎អញ្ចឹងធ្វើដំណើរតាមផ្លូវប្រយ័ត្នផងណាផងណាពួកឯងទុកចិត្តចុះអញ្ចឹងពួកយើងទៅហើយណាលីហើយអញ្ចឹងអញ្ចឹងយាយណាទៅចុះទៅបានសុកណាសំជើញសំជើញសំជើញព្រៃនេះស្ងាត់ណាស់ខ្ញុំខ្លាចខ្លាចទៅជួបនឹងសត្វដេរីឆានទីណាបើសិនជាឯងខ្លាចដើរពីក្រោយខ្នងខ្ញុំទៅណាអីចង់ដាំយកកាពិធោះហេចង្រៃកណាសូមអរគុណលោកគ្រូដែលបានជួយជីវិតកណាវេទមន្តរបស់ឯងឥឡូវនេះដល់ថ្នាក់កំពូលទៅហើយឥឡូវឯងច្រានទឹកនេះចេះលោកគ្រូមើលមើលកណាទទួលបញ្ជាប្រសើរណាស់ប្រសើរណាស់ឆារបស់អើយឥឡូវនេះឯងមានមន្តអាគមខ្ពង់ខ្ពស់ណាស់ទៅហើយនៅលើលោកនេះអត់មានអ្នកណាប្រៀបជាមួយនឹងឯងបានទៀតទេប៉ុន្តែឯងត្រូវចាំសម្ដីរបស់គ្រូណារាល់ថ្ងៃពេញបរមីក្នុងរយៈពេល10ថ្ងៃមុនបើសិនជាមានរឿងអីកើតឡើងក៏ដោយឯងត្រូវអត់មុតទើបអាចយកឈ្នះកណាដឹងហើយលោកគ្រូអញ្ចឹងជាការល្អហើយឆារបានឯងមិនបាច់ត្រឡប់ទៅឋានមនុស្សទៀតទេឯងរស់នៅដោយជីវភាពសុភមង្គលនៅឋានបច្ចុប្បន្នទៅចុះណាឆារបានបណ្ឌិតបង្កងនឹងក្តាមទាំងពីរអ្នកនេះឈ្មោះកេសរហើយនឹងមាលីគ្រូនឹងឲ្យឯងធ្វើជាគូកອດអស់មួយជីវិតឥឡូវនេះឯងអាចរស់នៅជាមួយនឹងនាងដោយសុភមង្គលបានទៅហើយពីព្រោះឯងឥឡូវនេះចេះមន្តអាគមគង់ពួកណាស់ហើយនេះហើយឯងអាចការពារពួកនាងបានណាកណាអរគុណនឹងលោកគ្រូដែលសំតាមបំណងរបស់កណាល្អណាស់ឥឡូវនេះពួកឯងទាំងអស់គ្នាមកណេះលុតជង្គង់នៅចំពោះមុខយើងទាំងអស់គ្នាមកឥឡូវនេះយើងសូមជូនពរឲ្យពួកឯងមានសុភមង្គលអស់មួយជីវិតតទៅហើយអូយយ៉ាដូចជាឃ្លានដល់ហើយយ៉ាងណាក៏លោកគ្រូឆាន់មិនបានទេណែឥឡូវអាយឆារវ៉ាន់គឺបងទេអុយអាយ៉ាបងខ្លាចជាមនុស្សវិញហើយហើយបងតែងខ្លួនអញ្ចឹងដូចជាទេវតាចុះពីឋានលើមែនតែបង
មុនអាគុំបងប្រកាសចោលអស្ចារណាស់ហើយណែបងប្អូនទាំងអស់គ្នាគេតាណាអស់ហើយហ្នឹងហើយតាំងពីលោកគ្រូចេកឋានទៅបងប្អូនទាំងអស់គ្នាបែកគ្នាអស់ទៅហើយសល់តែខ្ញុំម្នាក់ឯងទេដែលនៅយាមទីនេះណាអូក្រៃថៅនៅលីទីគេទាំងពីរអ្នកនៅឯណាទៅគេទាំងពីរញ៉ាំងប្រមូលយកកម្ពីធើរបស់លោកគ្រូយកទៅជូនលោកគ្រូតាយើងបាត់ទៅហើយអញ្ចឹងលោកគ្រូតាគង់នៅកន្លែងណាអាយដឹងទេណែលឺពួកគេថាគ្រូតារបស់យើងដូចជាគង់លឺភ្នំហេមពិនភ្នំព្រះជីសូឬក៏ភ្នំហេម៉ាឡៃឬក៏ភ្នំស្អីគេទេខ្ញុំក៏ដូចជាមិនដឹងច្បាស់ដែរអើយខ្ញុំដូចជាភ្លេចបាត់ទៅហើយខ្ញុំចាក់ចេញពីទីនេះយូរហើយអ្វីផ្លែកទាំងអស់នេះជាភ្នោរបស់អ្នកណាអូនេះជាភ្នោរបស់លោកគ្រូយើងហើយណាភ្នោរបស់លោកគ្រូលោកគ្រូកណាសូមថ្វាយបង្គំលោកគ្រូពេលដែលខ្ញុំកណាប្រខំជាមួយកពើក្នុងកាហាននេះគេរៀបបីសាច់លោកគ្រូស្នំពោឲ្យកណាលេបលោកគ្រូចូលទៅក្នុងពោះពីព្រោះការប្រយុទ្ធគ្នាមានរយៈពេលយូរពេកហើយនេះកណាមិនអាចដកខ្លួនរួចមិនអាចខ្ជាក់លោកគ្រូមកវិញបានរងចាំដល់ពេលដែលខ្ញុំកណាខំកពើនោះងាប់ទៅខ្ជាក់លោកគ្រូចេញមកវិញប៉ុន្តែវាហួសពេលទៅហើយសូមលោកគ្រូមេត្តាអភ័យទោសឲ្យកណាផងការស្លាប់របស់លោកគ្រូព្រោះតែជួយព្យាបាលជំងឺឲ្យកូនស្រីទី2របស់លោកសិទ្ធិឈ្មោះនាងចំបៃទើបធ្វើឲ្យលោកគ្រូប្រទះនឹងរឿងអកុសលបែបនេះហើយយ៉ាបាននិយាយអញ្ចឹងបងអត់មានសម្លាប់លោកគ្រូទេអីអញ្ចឹងក្រៃថោមានការយកច្រឡំចំពោះបងធ្ងន់ពេកហើយលោកគ្រូក្រៃថោវាកោងកាយពេកហើយវាមិនចេះបែងចែកសល់ខ្មៅល្អនៅអាក្រក់សោះយើងត្រូវតែសងសឹកនឹងគំនុំនេះនៅមាននាងចំបៃទៀតនាងក៏ត្រូវទទួលខុសត្រូវដែរខ្ញុំមិនអត់អោននាងទេអាសត្វដេរឆានឯនេះឥឡូវឯខ្លាចទៅជាមនុស្សវិញហើយហ៎លីទីតើយើងបានធ្វើអីខុសចំពោះឯងបានជាឯងតែងតែធ្វើបាបយើងយើងប្រាប់ឯងតាមត្រង់ទៅចុះណាលីទីយើងនេះទើបភ្នែកនឹងភាពអំនួតរបស់ឯងណាស់ឯងនៅចំពោះមុខបងប្អូនចូលចិត្តវាយរឹកតើឯងមានអីអស់ចាទៅតើឯងចង់យ៉ាងម៉េចឥឡូវនេះយើងចង់កាត់យកក្បាលរបស់ឯងនេះណាអូហូកាត់យកក្បាលរបស់យើងហ៎មិនបានជាឯងមានសម្ដីក្អេងក្អាងម្ល៉េះឥឡូវនេះយើងជាអ្នកជំនួយរបស់ខ្មោចបិសាញយើងចង់កាត់យកក្បាលរបស់ឯងគឺងាយដូចបោកជែកថោនៅណាទៅក្រៃថោងមិនយូរប៉ុន្មាននឹងមកយកជីវិតអាយហើយយកជីវិតរបស់យើងឥឡូវចាត់ការម្នាក់ចោលសិននៅសល់ក្រៃថោង
ហើយនៅនាងចំបៃទៀតចំបៃប៉ាអូនកំពុងតែប៉ារូបអីហ្នឹងខ្ញុំប៉ារូបទៅជាតាមពីអូចាំជាស្អាតមែនអើអូនចំបៃថ្ងៃនេះធាតអាកាសល្អណាស់ពួកយើងទៅសុំពុកម៉ែជាមួយគ្នាឲ្យពួកគាត់អនុញ្ញាតឲ្យពួកយើងហែលទឹកលេងទៅអូនថាតើមើលអញ្ចឹងគឺជាការល្អហើយតាំងពីខ្ញុំឈឺរហូតមកដល់ពេលនេះខ្ញុំមិនដែលបានចេញទៅលេងនៅខាងក្រៅទេបានអញ្ចឹងពួកយើងទៅជម្រាបពុកម៉ែឲ្យគាត់ឲ្យពួកយើងទៅលេងនៅក្នុងចំការទៅលោកតូក្រៃឯងថាចំការរបស់ពួកយើងមានអំណោយផលល្អណាស់ហេតុអ្វីបានជាឯងមិនទៅជួយទៅម៉ែណៃលោកសេដ្ឋីពីព្រោះខ្ញុំទឿខ្លាំងពេកក្នុងចំណោមពួកយើងមើលមិនឃើញទេអូអ្នកនាងម៉ែអ្នកម៉ែលោកពុកអ្នកម៉ែកូនចង់ទៅណានឹងពួកកូនតបតែងខ្លួនស្អាតយ៉ាងនេះតែចង់ទៅលេងកន្លែងណាទៀតហើយអេលោកពុកអ្នកម៉ែថ្ងៃនេះធាតអាកាសល្អណាស់កូនចង់ទៅលេងចំការជាមួយប្អូនស្រីបន្តិចសូមពុកម៉ែអនុញ្ញាតឲ្យពួកកូនទៅទៅបានទីមែនហើយលោកពុកជាច្រើនឆ្នាំមកនេះកូនមិនដែលបានដើរលេងទេសូមពុកម៉ែអនុញ្ញាតឲ្យកូនទៅទៅរឿងនេះអូនយល់យ៉ាងណាដែរបងយល់ថាឲ្យកូនពួកយើងនឹងទៅលេងនៅចំការម្ដងទៅចុះយ៉ាងច្រើនណាឲ្យអ្នកបំរើប្រមាណអ្នកទៅជាមួយកូនយើងទៅបានហើយអញ្ចឹងកូនទៅលេងចុះប៉ុន្តែឆាប់ត្រឡប់មកវិញណាហៅលោតូបានឯងហើយអ្នកបម្រើខ្លះទៅជាមួយកូនរបស់យើងទៅណាម៉ាក់លោកម្ចាស់ប៉ុន្តែត្រូវប្រយ័ត្នតិចម៉ាក់ខ្ញុំចេះចាន់ចាយហើយសំលោកសុថៃកំប្រួយបារម្ភអីពីព្រោះថ្ងៃនេះខ្ញុំឲ្យគ្រូទាយទូទាយឲ្យខ្ញុំរួចទៅហើយថាខ្ញុំនេះថ្ងៃនេះមានសំណាងល្អណាស់ប្រកាសជាបានជុំនឹងអ្នកមានបនអញ្ចឹងពួកកូនទៅចុះណាអរគុណលោកពុកអរគុណអ្នកម៉ៃឆាប់មកវិញមិនដាច់ណាថ្ងៃនេះពិតជាសប្បាយចិត្តណាស់អស្ចារ្យហើយឆាប់មកទឹកនេះទៅជាណាឆាប់មកឆាប់មកឆាប់មកបងមកពួកយើងឆាប់មកឆាប់មកលេងលេងពួកយើងហើយអូយឆាប់មកទៅជាម៉ែទៅលើវិញមែនអស្ចារ្យខ្លាំងណាស់អូយស្រុកខ្លួនដល់ហើយទឹកនេះត្រជាក់មែនតើស្រួលខ្លួនបងស្រីពួកយើងទៅហាលេងខាងនោះតើមិនអីទេមកពួកយើងទៅហាលេងខាងនោះតើបងបងណាកែសមីលីហេតុអីក៏ថ្ងៃនេះឋានប្រជុំនេះរបស់យើងបាទជិះមានការញាប់ញ័រម្ល៉េះមែនហើយអូនវិលមុខខ្លាំងណាស់អូនក៏ដូចជាវិលមុខដែរពួកយើងសម្រាកសិនទៅមិនល្អទេណាបងយល់ថារឿងនេះមិនមែនធម្មតាទេបាទសមុទ្រប្រកាសជិះមានរឿងអ្វីទៅមិនជួយយ៉ាងនេះបងឡាទៅមើលសិនចាំគិតទៀតបែងតាលោកគ្រូព្រោះតែមើលជំងឺអានាងទៅស្លាប់នាងស្អាតក្រាន់បើមែនបាទតុំអាយធ្វើជាកប៉ែតែនាងខ្ញុំអត់ចេះធ្វើទេសរិយាធ្វើតែអាយធ្វើទៅសរិយាមកឆ្លងឆ្លងធ្វើតែអ្នកនាងធំអ្នកនាងតូចបែរចឹងទៅឲ្យខ្ញុំធ្វើជាកប៉ែវិញទៅចាំខ្ញុំចាំអ្នកនាងរៀបការជាមួយគ្នានៅបានសមត្ថណាហើយពូកតឿពូមិនគ្រប់ខ្នាតអត់មានសមត្ថភាពទេមែនទេមានថាខ្ញុំនឹងមិនគ្រប់ខ្នាតអស់ចាំមើលខ្ញុំចាំនាងចាប់បានសមុទ្រនិងស្គាល់ស្នាមឯងខ្ញុំហើយចាញ់ឆាយហឹម
អ្នកនេះដ៏ស្អាតស្អាតបើអញ្ចឹងតើខ្ញុំធ្វើកាពើចុះព្រោះខ្ញុំប៉ិនប្រែកាឡាធ្វើជាកាពើណាតែអីជាណាដែរតើបានជារអ៊ូរទាំនៅទីនេះហេណែអញមើលចម្លែកមែនតើបរិះនេះមកពីណាណានឹងសង្ហាក្រាន់បានណាខ្ញុំមិនដាល់បានឃើញទេគេថាមានអីគួរឲ្យធ្វើជាកាពើតើតែខ្មោចទៅជាសម្ដីរបស់លោកនោះឆ្លើយប្រាប់គង្នាសត្វនោះគឺសត្វទៀងណាលួនល្អបងសូមឆ្លើយប្រាប់គង្នាសត្វនោះគឺសត្វទៀងណាលួនល្អស្គាល់តែឈ្មោះពេញនេះណាទៅហងវងទៅផែតាមដងផងណាអូនស្រីអ្នកប្រុសហើយឈប់អូតតទៅទៀតទៅណាណាយោឈប់អូតទៀតទៅឆាប់ប្រកាលាធ្វើចាំបាទយកសម័យអ្នកនាងរបស់ខ្ញុំឆាប់ចូលស្រីនឹងទៅហ៎ហីចម្លែកមែនចម្លែកមែនទីចង់ទៅណាបានចេះចម្លែកមែនទៅណាបានហើយឥឡូវនេះតើខ្ញុំធ្វើជាកប៉ែចាស់កុំស្ដាប់អលអាចនោះបានតែអួតនោះមែនហើយតារៀបចំរួចហើយណាខ្ញុំមកចាំមកជួយមើលបងតាប្រុសរត់ទៅណាបានហើយចាំទៅខ្ញុំជួយអ្នកចាំបងលោកគ្រូទៅខាងថ្ងៃនេះខ្ញុំបានជួបនឹងអ្នកមានបនស្អីទៅហើយជួយបងហាថាម៉េចចំបៃត្រូវក្កើពំបាត់ទៅហើយក្រែងពួកនាងទៅលេងឯចំការទេតែការពុតពួកឯងយ៉ាងម៉េចទៅហើយអ្នកណាឲ្យពួកឯងទៅហែលទឹកអ្នកម៉ែលោកពងអភ័យទោសឲ្យកូនផងនេះសតាជាកំហុសរបស់កូនទេពីព្រោះប្អូនស្រីថានាងខំតហែលទឹកលេងយូរណាស់ហើយហេតុនេះទើបកូននាំប្អូនស្រីទៅលេងប៉ុន្តែមិននឹកស្មានថាកន្លែងនោះមានកពើស៊ីប្អូនស្រីយ៉ាងនេះទេកូនស្លាប់ដោយវេទនាណាលោកតូឆាប់ចាន់មនុស្សចាក់កពើនោះយកមកឲ្យយើងប៉ុន្តែលោកទីណាទៅមិនក៏ចាប់ខ្ញុំអ្នកនាងគឺនាងអត់ខ្ញុំចាំមកទេខ្ញុំជាសត្វកាពើហើយលោកជាសត្វកាពើនោះឯងហេមិនយល់សោះហេតុអីបានជាលោកប្រាក់កលាទៅជាមនុស្សវិញបាននេះក៏ជាអច្ឆរិយៈរបស់ខ្ញុំដែរចាំខ្ញុំណែនាំខ្លួនឯងឲ្យនាងស្គាល់ចុះខ្ញុំនេះជាសត្វកាពើដែលប្រយុទ្ធមួយឆ្នាំគ្មានគូប្រៀបនោះហើយណាមានឈ្មោះថាឆារវ័នចង់បានរបស់អីគឺបានរបស់នោះថ្ងៃនេះខ្ញុំចាប់នាងមកឋានប្រជុំនេះសំខាន់បំផុតចង់ឲ្យខ្ញុំរំសាយកំហឹងពីក្នុងចិត្តរួចហើយនាងខ្លាចទៅជាស្រីទន់ព្រន់របស់ខ្ញុំអស់មួយជីវិតហើយអ្នកណាចង់នៅជាមួយនឹងអ្នកឯងអស់មួយជីវិតនោះអ្នកឯងនិយាយប្រាស់មែនអ្នកឯងចាប់ខ្ញុំមកទីនេះគ្រួសាររបស់ខ្ញុំប្រកាសទៅស្មានថាខ្ញុំត្រូវកពើស៊ីបាត់ទៅហើយពុកម៉ែមិនដឹងជាការទុកយ៉ាងណាទេម៉ែអ្នកឯងគួរទៅដោះលែងខ្ញុំទៅវិញទៅច
ោះឲ្យខ្ញុំដោះលែងនាងវិញធ្វើយ៉ាងនេះមិនបានទៅខ្ញុំចាប់នាងមកនេះគឺចង់សម្លាប់នាងតែប៉ុណ្ណោះទេប៉ុន្តែនាងសម្រស់ស្អាតយ៉ាងនេះខ្ញុំមិនដាច់ចេះសម្លាប់នាងទេគួរតែធ្វើប្រពន្ធខ្ញុំទៅបានហើយអ្នកណាចង់ធ្វើប្រពន្ធអ្នកឯងនោះអ្នកឯងជាសត្រូវសួរពួយរបស់ខ្ញុំអូនាងទុកខ្ញុំជាសត្រូវសួរពួយរបស់នាងហើយហ៎មែនហើយអូនាងចំបៃនាងគួរឆ្លាតបន្តិចទៅឆារបានខ្ញុំនេះឯងនិយាយបានថាជាសត្វកពើមួយមានយុទ្ធសិលគ្មានគេប្រៀបឲ្យតែចេញមុខគឺប្រកបជាទទួលជ័យជំនះមកវិញមិនខានហើយនេះខ្ញុំត្រូវរៀបការជាមួយនាងនាងត្រូវធ្វើជាប្រពន្ធស្ដេចកពើយើងនេះបានអ្នកឯងចង់រៀបការជាមួយខ្ញុំហេតុអីក៏មិនចូលស្ដេចដណ្ដឹងតាមច្បាប់ទេហេតុអីក៏អ្នកឯងចាប់ខ្ញុំមកទីនេះបានអ្នកឯងឆ្លងខ្ញុំមែននោះអ្នកឯងទៅដល់ឡើងខ្ញុំឲ្យខ្ញុំទៅជួបឪពុកម្ដាយខ្ញុំវិញអូនោះព្រោះតែរឿងស្នេហាម្ដាយរងចាំបានទេហើយនេះយើងក៏មិនបាច់ធ្វើជាអ្នកគួសមនឹងគ្នាទៀតដែរមកឡើងខ្ញុំតាហើយមកមិនអីទេនេះឆ្លងខ្ញុំក៏បានមិនឆ្លងខ្ញុំក៏បានដែរតែនេះមិនអាចចែកចេញពីទីនេះបានទេឆាំឡើងមកពួកឯងឆាំឡើងមកឆាំឡើងមកចាប់កពើឆាយនោះឲ្យឆាំឡើងឆាំឡើងសម្រាប់វាចោលទៅឆាំឡើងមកឆាំឡើងមកឆាំឡើងប្រយ័ត្នទៅមិនទេចាំក្រឹកយ៉ាងម៉េចទៅឡូតូក្រែងថាឯងជើងឯងហែកទឹកអីហែកឯងក៏មិនចោះទឹកជួយពួកគេចាប់សត្វកពើនោះទៅគឺយ៉ាងនេះទេលោកសៃថៃគឺខ្ញុំជើងឯងខាងហែកទឹកក្នុងពាងបើឲ្យខ្ញុំចាប់កពើវិញគឺកពើនោះវានឹងចាំខ្ញុំឃុំទុកដល់ពេលនោះខ្ញុំមិនអាចទៅបំរើលោកសៃថៃបានទៀតទេលោកសៃថៃពីព្រោះកពើនោះមានឆ្នាំឆ្មាហើយខ្ញុំនេះឆ្នាំកណ្ដុលងាយស្រួលនឹងត្រូវគេចាប់ស៊ីណាអើយពួកអាចំម្សៀតចង់ចាំយើងផងយើងត្រូវបង្ហាញស្នាដៃឲ្យមើលម្ដងអូយចាំមកបាត់ហើយអូយលោកសេដ្ឋីកពើនោះសាហាវណាស់មិនអាចចាប់បានដល់ងាយទេលោកសេដ្ឋីវិបត្តិធម្មហើយសັນកពើនោះវាថ្លើមធំណាស់វាហ៊ានមើលងាយពួកយើងផងខ្ញុំនៅបំរើលោកសេដ្ឋីអស់20ឆ្នាំតើហើយពីដើមមកមិនដែលឃើញកពើណាហ៊ានថ្លើមធំយ៉ាងនេះទេវាហ៊ានមើលងាយពួកយើងយ៉ាងនេះអ្នកម៉ាប៉ាក៏យ៉ាងម៉េចទៅកពើនេះកាចសាហាវណាស់ពួកយើងមិនអាចធ្វើឲ្យវាបានទេឡូតូតាមបញ្ជារបស់យើងទៅប្រមូលលោកគ្រូវេទមន្តនឹងសិលទាំងអស់មិនចំពោះថាមានវ័យចំណាស់ប៉ុណ្ណាទេឬក្មេងប៉ុណ្ណាទេឲ្យតែមានសមត្ថភាពពិតប្រកបអាចសម្រាប់កពើនេះបានយកក្បាលវាមកឲ្យយើងមិនចំពោះថាកូនស្រីរបស់យើងស្លាប់ឬនោះទេឲ្យតែអាចយកសាកសពរបស់នាងមកវិញបានយើងនឹងលើកកូនស្រីច្បងរបស់យើងឲ្យទៅគេណាមួយចែកទ្រព្យសម្បត្តិរបស់យើងពាក់កណ្ដាលឲ្យទៅគេទៀតបងប្អូនមីងមាទាំងអស់គ្នាស្នាមអច្ចមាហើយតែណាមានសមត្ថភាពអាចចាប់សត្វកពើមួយដ៏ធំនៅទន្លេមេគង្គនោះបានមិនចំពោះថាងាប់ឬរស់ទេលោកសត្វថៃនឹងលើកកូនស្រីច្បងឲ្យទៅអ្នកនោះណាមួយចែកទ្រព្យសម្បត្តិពាក់កណ្ដាលឲ្យទៅអ្នកនោះទៀតអ្នកទាំងអស់គ្នាមានសេចក្តីអាចចាប់កពើនោះឆាប់ចោះឈ្មោះតើចាំតែចាប់កពើសំចេងសំចេងចោះឈ្មោះអើលោកគ្រូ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 ល
ោកគ្រូអូអាកូនសោះមានរឿងអីលោកគ្រូលោកមហាសេដ្ឋីនោះក៏ប្រកាសថាបើសិនជាណាអាចចាប់ក្រពើនោះបាននឹងបានរង្វាន់ទៅទីគាត់ចាយើងដឹងតាមពីមុនមកហើយចាប់ក្រពើងាយជាងចាប់ពស់ទៅទៀតណាយើងអាចចាប់ពស់បានខ្លាចចាប់ក្រពើមិនបានទៀតដល់ពេលនោះយើងនឹងខ្លាចទៅជាមហាសេដ្ឋីយ៉ាងពិតប្រាកដម្នាក់ហើយណាឈប់ទូងស្គរទៅអាឡូតូមកជុំគ្នាអស់ហើយគ្រូសិលមានប្រមាណអ្នកហើមមកជុំយើងភ្លាមមកបានលោកសថៃគ្រូសិលទាំងអស់គ្នាអ្នកណាមួយមានភាពអស់អាចទៅចាប់ក្ពើបានសុំជួយមកជុំលោកសថៃរបស់ខ្ញុំភ្លាមទៅណាតាមក្រឹបលោកសថៃខ្ញុំជាគ្រូសិលនៅទ្វីបអាប្រេងសុំជួយគួយទៅលោកគ្រូអេសូមជម្រាបសួរលោកសដ្ឋីនាងខ្ញុំជាកូនឡាវៀតណាមខាងចាប់ព្រៃបីសាច់សូមជើញអង្គុយអឺសូមជម្រាបសួរលោកសដ្ឋីខ្ញុំជាគ្រូសិលមកពីប្រទេសឥណ្ឌាល្អណាស់សូមជើញអង្គុយសូមជម្រាបសួរលោកសដ្ឋីខ្ញុំជាទេវតាជាងគៀងអាឡាដឹងសូមជើញអង្គុយខ្ញុំគ្រូសិលមកពីប្រទេសបារាំងអស់ល្អណាស់ជើញអង្គុយសាមកាត់លោកសដ្ឋីលាន់ជាគ្រូសាលចានចាប់ក្រពើអេសូមជម្រាបសួរលោកសេដ្ឋីខ្ញុំជាគ្រូសាលកំបុតធំអូល្អអញ្ចឹងគុណសូមជម្រាបសួរលោកសេដ្ឋីខ្ញុំគឺកូម៉ាបូថៅទេអូល្អល្អណាស់លោកគ្រូសាលទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយរីករាយណាស់ដែលអាចអញ្ជើញលោកគ្រូសាលមកពីគ្រប់ប្រទេសទាំងអស់គ្នាជួយខ្ញុំក្នុងការចាប់ក្រពើដ៏កាចសាហាវមួយធំជាងគេប្រហែលថ្ងៃមុនវាពំកូនស្រីរបស់ខ្ញុំទៅក្នុងទន្លេនោះទៅហើយណាហើយចំជាចម្លែកមែនថ្ងៃនេះមិនក៏អញ្ចឹងទៅវិញដេកយ៉ាងណាក៏មិនលក់ដែរម្យ៉ាងទៀតមានអារម្មណ៍មិនស្ងប់មានស្មារតីមិនល្អបងខ្លាចទៅឋានប្រជុំនេះមានរឿងអ្វីកើតឡើងទេប្រកាសតែមានរឿងកើតឡើងហើយគេមកពីស្រីឈ្មោះចំបៃនោះតាំងពីនាងមកធ្វើឲ្យឋានប្រជុំនេះយើងចលាចលឲ្យតែសម្រាប់នាងចោលទៅលែងមានរឿងអីហើយកាប៉ិតឲ្យតែសម្រាប់នាងចំបៃនោះចោលទៅគ្រួសារយើងនឹងបានស្ងប់ស្ងាត់ហើយមិនបានដាច់ខាតស្រីម្នាក់ដែលគ្មានកម្លាំងប្រឆាំងបាននោះបងទៅតែឃុំនាងទុកដើម្បីរំសាយកំហឹងក្នុងចិត្តរបស់បងឲ្យទាល់តែបានបានហើយរំសាយកំហឹងស្អីទៅតាំងពីនាងមកកាលណាគឺលែងរវល់នឹងពួកអូនតាហើយមែនហើយតាំងពីនាងមកដល់ទីនេះកាលណាបងកំរមកលេងនឹងបងប្អូនខ្ញុំពីរនាក់ណាកុំនិយាយផ្ដាសណាI'm gonna make you mine.
មានខ្នាតមិនគ្រប់គ្រាន់ទេតាមខ្ញុំយល់ឯងគួរតែឡើងដើមឈើនោះទៅប្រសើរជាងណាឡើងដើមឈើនោះហ៎ណាមែនហើយគ្រូសាស្ត្រទាំងអស់គ្នាចាំតែមើលចុះទុកឲ្យខ្ញុំចុះទៅក្នុងទឹកចាំកាពើនោះមុនគេហើយចេះថាទេខ្ញុំអាសិនកុំអាសិនទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយប្រមាណម៉ាត់សិនណោះខ្ញុំជាគ្រូសិលចាប់ពស់ដល់ល្បីឈ្មោះណោះកាពិតខ្ញុំមានសមត្ថភាពខ្ពង់ខ្ពស់ណាស់ខ្ញុំត្រូវចុះទឹកមុនគេបើខ្ញុំចាប់មិនបានទេចាំដល់វិញពួកឯងនៅពេលណែទាំងអស់គ្នាឃើញនៅលើទឹកនោះមានពពុះណែណាមកបានលេខខ្ញុំចាំវាបានណែសម្លាញ់ណាខ្ញុំខាត់ឯងណាកាពើមិនអាចលេខសាច់បានទេមែនហើយកាពើមិនមែនផ្លែប៉ោមទេតោះជាចាបើទោះជាវាស៊ីមិនទុកឆ្អឹងមួយដុំក៏ដោយក៏ខ្ញុំត្រូវតែចាំវាឲ្យបានណែពួកឯងកុំខ្ចាប់អើយ៉ាងនេះធ្វើអីចាំខ្ញុំនៅទីនេះចុះព្រះជាម្ចាស់នឹងតាមខ្ញុំខ្ញុំចុះទៅក្នុងទឹកចាប់កាពើធំនោះហើយចម្លែកមែនមិនក៏បាត់សមុទ្ររំជួយខ្លាំងម្លេះពួកអូនរងចាំបោះទីនេះហើយបងចាញ់ទៅមើលបន្តិចណាអើយអើយអាចត្រីឲ្យខាំកាពេះគូតខ្ញុំនោះអីអើយចម្លែកមែនមកកលាងភ្នំនេះអត់មានទឹកចុះកាពើនោះប្រកាសជាលាក់ខ្លួននៅក្នុងនេះហើយប្រសើរណាស់អាចលោកជាណាលោកជាណាឲ្យចាំមកទីនេះចាក់កាពើណាឯងយើងគួរតែសួរឯងវិញទេណាតើឯងជាណាបើជាហ៊ានចុះមកបាត់សមុទ្រនេះផងហ៎សួរខ្ញុំឯងខ្ញុំជាគ្រូសិលមាត់ណែមានរហស្សនាមថាគ្រូសិលអាហ្វ្រិកខ្ញុំមកទីនេះគឺមកចាប់កាពើនោះរួចឲ្យសម្លាប់វាចោលយកទៅជូនលោកមហាសេដ្ឋីដល់ពេលនោះខ្ញុំនឹងខ្លាយជាអ្នកមានខ្លាយជាកុមប្រសាធំរបស់លោកមហាសេដ្ឋីនោះឲ្យដឹងទេអូការពិតលោកគ្រូមាត់ដៃចង់មកចាប់កាពើទេមែនហើយគ្រូសិលមាត់ដៃអើយសុំលោកកំដាផ្លូវច្រឡំឲ្យសោះណាកាពើមួយក្បាលនេះមិនមែនធម្មតាទេចឹងវាសัตว์កាពើស្អីទៅវាក៏ជាមនុស្សដូចជាលោកអញ្ចឹងដែរប៉ុន្តែវាមានវេទមន្តប្រកែកណាស់អាចប្រែកាឡាធ្វើជាសัตว์កាពើបានអូវាដូចជាមនុស្សអញ្ចឹងណាមែនហើយអញ្ចឹងឥឡូវនេះវានៅឯណាអូអាយចង់ស្គាល់វាហ៎គ្មានខុសទេបានយើងអាចនាំឯងទៅជួបនឹងវាបានអញ្ចឹងឯងឲ្យឆាំតិចទៅឆាំនាំខ្ញុំជួបវាងាយទេបើឯងចង់ជួបនឹងវាមែននោះខ្ញុំអាចហៅវាមកជួបនឹងឯងគ្រប់ពេលវេលាខ្ញុំកំពុងតែសារចង់រកវាផងតែវានៅណាវានៅណាវានោះគឺខ្ញុំនេះហើយណាហ៎បើណាយសានកាពើនោះហើយមែនហើយឆាប់ដោះលែងនាងចំបៃភ្លាមទៅនាងចំបៃគឺស្នាក់នៅក្នុងផ្ទះរបស់យើងបើឯងចង់នាំនាងទៅមែននោះឯងគួរតែទុកក្បាលនៅទីនេះណាកុំនិយាយលេងសើចឆាប់ដោះលែងនាងចំបៃភ្លាមទៅបើមិនអញ្ចឹងទេយើងនឹងខំឲ្យអត់ទុនដូចជាកៅស៊ូយ៉ាងអញ្ចឹងណាអឺមានអ្វីគួរឲ្យសើចទៅយើងសើចថាលោកឯងនេះត្រឹមតែអាចស៊ីកញ្ចក់ហើយនឹងចានតែប៉ុណ្ណោះក៏ពើដូចជាយើងនេះឯងមិនអាយលេបានទេបើឯងមិនចង់ទុកជីវិតនៅទីនេះទេនោះអញ្ចឹងឆាប់ដោះខ្លួនទៅវិញទៅឆាប់ទៅជីវិតរមហៃទុនជាងកញ្ចក់នឹងចានទៅទៀតមកសិនជាឯងភ័យខ្លាចហើយឆាប់ដោះលែងនឹងចុះភ្លាមឯងមិនត្រូវការជីវិតមែនណាឯងកាត់ក្បាលចុះមកឲ្យយើងមកយើងឲ្យនឹងចុះដល់ឯងភ្លាមហ្នឹងហើយឯងនេះខ្លាំងធំហ៊ានមើងងាយដល់យើងផងឯងយើងត្រូវខំឯងឲ្យជិះតែម្ដងអីអើយអើយ
ដែលឆានអីឆាប់សងថ្មីមួយបើយើងវិញមកសងថ្មីយើងវិញមកយើងត្រូវតែសម្រាប់ឯងចោលហ្នឹងឯងមិនសងយើងសម្រាប់ឯងចោលយ៉ាងយោអេគ្រូសាលាប្រេងនោះមិនក៏ពេលនេះហើយមិនទាន់ឡើងមកទៀតណោះអាមានឈាមដាល់ឡើងមកហើយនោះអេចម្លែកមែនមិនក៏មានឈាមច្រើនម្ល៉េះគ្រូសាលាអាហ្វ្រិកនោះសម្លាប់កាពើនោះបានហើយតែដឹងណោះបើគ្រូសាលាអាហ្វ្រិកនោះអាចសម្លាប់កាពើបានមែននោះគេក៏គួរតែឡើងមកវិញដែរណោះខ្ញុំមើលទៅគួរតែចុះទៅមើលឲ្យច្បាស់សិនហើយហេលោកគ្រូសាលអីចិនណាអីហើយយើងធ្វើអីខ្ញុំហ៎ខ្ញុំជាមនុស្សរស់ក្នុងបាតសមុទ្រនេះបើឯងចង់ដឹងរឿងអ្វីនោះខ្ញុំអាចប្រាប់ឯងបានណាអូបូនសម្លាញ់ឯងឆាប់ប្រាប់ខ្ញុំមកតើកាពើនោះនៅកន្លែងណាឯងរកសត្វកាពើនោះហ៎ឯងរកមានកាយទៅអើទីព្រោះសត្វកាពើនោះអត់មានមនុស្សធាត់ទេហើយដូច្នេះហើយខ្ញុំត្រូវតែរកវាកំទេចវាចោលអូលោកចង់សម្លាប់ខ្ញុំហ៎តើលោកអាចសម្លាប់ខ្ញុំបានដែរទេអឺប្រាណនៅជាមួយខ្ញុំប្រាណនៅជាមួយខ្ញុំកពើត្រូវស្លាប់ជាមួយខ្ញុំអត់មែនទេកពើត្រូវងាប់ខ្ញុំមិនងាប់ទេកពើត្រូវងាប់ក្នុងជាគីអាឡាដាំងរបស់ខ្ញុំឆាប់ចូលមកព្រាមមកអុយអេម្ដងនេះចាំមើលតែឯងរត់ទៅណារួយលោកគ្រូវិធមន្តរបស់លោកគ្រូម៉េចក៏មិនសាសិតយ៉ាងអញ្ចឹងម៉េចក៏មិនឆាប់ចាប់ខ្ញុំឲ្យចូលទៅក្នុងជាគៀងទៅហើយមិនទាន់ងាប់ទេម្នេះនេះចាំយើងប្រើកណាទីទេច្បាច់ឲ្យស្លាប់ចុះអឺឯងជាមនុស្សចម្លែកមែនណោះការពិតយើងតែពីនេះអត់មានគំនុំគុំគួនអីធំដុំទេខ្ញុំយល់ថាឯងគួរតែរក្សាជីវិតទុកហើយឆាប់ត្រឡប់ទៅជួបនឹងប្រពន្ធកូនឯងវិញទៅអឺតែនេះឆោតឯងនេះចិត្តដល់ពេលងាប់ហើយនៅមាត់រឿងទៀតតើមែនទេក្នុងទឹកមិនក៏មានឈាមទៀតហើយមែនហើយប្រកាសជាសម្លាញ់នោះសម្រាប់កពើបានហើយអញ្ចឹងទុកឲ្យខ្ញុំចុះទៅមើលសិនអេលោកមើលមានឈាមទៀតហើយប្រកាសជាកពើនោះធ្ងន់ពេកពួកគេមិនអាចយកមកបានហើយមើលទៅនោះតោះតែខ្ញុំចុះទៅជួយពួកគេហើយទៅបានមេសាសិតដីសាសិតព្រះនៅជាមួយនឹងខ្ញុំប្រាក់ក៏នៅជាមួយនឹងខ្ញុំដែរនោះមានលាងមួយទៀតខ្ញុំតែមើលបន្តិចសិននៅក្នុងបាតសមុទ្រនេះហើយអូអញ្ចឹងតាលោកមានបានឃើញគ្រូសិល3នាក់ទេគ្រូសិលទាំង3នាក់នោះគេទាំង3នាក់នោះបានទៅកាន់ឋានរុះអស់ហើយអូគ្រូសិលទាំង3នាក់នោះដេញសត្វក្រពើទៅដល់ឋានរុះហើយមិនមែនទេក្រពើអត់មានទៅទេមានតែគ្រូសិល3នាក់នោះទៅតែប៉ុណ្ណោះទេណាអូគេអញ្ចឹងទេហេបងសង្ហាតាបងអាចនិយាយប្រាប់ខ្ញុំពីក្រពើនោះនៅកន្លែងណាបានទេដើម្បីឲ្យខ្ញុំទៅចាប់វាណែអញ្ចឹងតានាងជាណាយ៉ាងម៉េចបងពិតជាមិនដឹងថាខ្ញុំជាអ្នកណាមែនណែខ្ញុំ
្ញុំជាគ្រូសិស្សខាងដាក់ស្នេហ៍ប្រុសណាក៏ដោយអាចតែឃើញខ្ញុំខ្ញុំញាក់ភ្នែកតែបន្តិចទៅគេនឹងមកសុំស្នេហាពីខ្ញុំភ្លាមអូហការពិនគឺគ្រូសិស្សដាក់ស្នេហ៍ទេហ៎ម៉ែសត្វកាពើសាហាវនោះនៅឯណាប្រាប់ខ្ញុំមកខ្ញុំប្រាប់វិជាវេទមន្តទៅសណ្ដំវាខ្ញុំគឺសត្វកាពើនេះហើយណាបងនិយាយលេងសើចជាមួយខ្ញុំទេអីខ្ញុំអត់មានចំណូលចិត្តនិយាយរឿងលេងសើចជាមួយនាងទេមេកាសិតដីសាសិតទេវតាដ៏ស័ក្តិសិទ្ធិនៅជាមួយខ្ញុំប្រាក់ជាទីស្នេហានៅជាមួយខ្ញុំមនុស្សជាទីស្រឡាញ់ក៏នៅជាមួយនឹងខ្ញុំដែរអើយទេពធីតាគួរឲ្យស្រឡាញ់អើយនាងគួរឲ្យតាក់ទាញចិត្តខ្លាំងណាស្ដាប់តាមបញ្ជារបស់យើងមិញនេះខ្ញុំនិយាយប្រាប់លោកថាខ្ញុំមានកម្លាំងវេទមន្តខ្លាំងណាស់តែលោកមិនជឿទេយ៉ាងម៉េចឥឡូវនេះស្គាល់ស្នាដៃខ្ញុំហើយមែនទេមនុស្សជាទីស្នេហាស្ដាប់តាមបញ្ជារបស់ខ្ញុំឆាប់មកនេះមកចម្លែកណាស់មិញនេះនៅកន្លែងនេះអត់មានក្រែទេអាល្អិតនេះគួរឲ្យស្រឡាញ់មែនស្ដាញ់ណាស់តែគេសន្លប់បាត់ទៅហើយមនុស្សជាទីស្រឡាញ់ក្រពើជាទីស្នេហាឆាប់ស្ដាប់តាមបញ្ជារបស់ខ្ញុំភ្លាមឆាប់ឡើងក្រោកឡើងមកឆាប់ក្រោកឡើងភ្លាមក្រោកឡើងភ្លាមក្រោកឡើងភ្លាមក្រោកឡើងណែឆាប់ក្រោកឡើងភ្លាមឯងខំប្រឹងរើបំរាស់ក៏អត់ប្រយោជន៍ដែរម្ដងនេះឯងស្គាល់ស្នាដៃរបស់យើងហើយមែនទេចម្លែកមែនលឺទឹកមានពពុះទឹកហើយនោះប្រហែលជាគ្រូសិលដាក់ស្នេហ៍នោះចាប់ដាច់ក្រពើបានហើយទៅដាច់ក្រពើនោះធ្វើឲ្យពពុះទឹកចាញ់មកអែវេទមន្តដាក់ស្នេហ៍របស់នាងត្រឹមតែអាចដាក់នៅលើគោកទេក្នុងបាតសមុទ្រមិនអាចដាក់បានឡើយហ៎អូចម្លែកមែនឈាមមកពីណាច្រើនយ៉ាងនេះអែឯងឆាប់ចុះទៅមើលតែឯងទៅចុះខ្ញុំជួពួនណាខ្ញុំទៅបត់ជើងអើយអូយខ្ញុំទៅដែរខ្ញុំទៅដែរគេទៅអស់លិនក៏ទៅដែរអ្នកម៉ៃណែលោកគ្រូសិលទាំងអស់គ្នាលូលែនត្រូវការរង្វាន់ហើយអីអូយអូយនៅម៉ាណែណែលោកគ្រូសិលទាំងអស់គ្នាកំភ្លែងអាសាបានរង្វាន់តែខ្ញុំពាក់កណ្ដាលផងណាអេអូយណែពួកលោកកុមារទៅណាអើយលោកសេដ្ឋីគ្រូសិលទាំងអស់នោះអត់បានការអ្នកចេះត្រឹមដាក់មេផាយដល់បណ្ដោះទេហើយខ្ញុំទទួលស្គាល់ប្រកាសទៀតទៅរកគ្រូសិលណាដែលមានសមត្ថភាពពិតប្រាកដណាស់មែនប្រសើរណាស់ប្រសើរណាស់ឆាប់ចុះមកវិញមកលោកគ្រូតាតើលោកគ្រូតាយល់ថាក្បាច់គុណរបស់កណាយ៉ាងម៉េចដែរក្បាច់គុណឯងឥឡូវនេះដល់ស្នាក់កំពូលហើយលើលោកនេះអត់មានអ្នកណាយកឈ្នះឯងបានទេប៉ុន្តែឯងប្រយ័ត្ននឹងមនុស្សចេះក្បាច់គុណនៅបាតសមុទ្របើមានរឿងអ្វីកើតឡើងឯងត្រូវតែទ្រាំរង់ចាំដល់ថ្ងៃពេញបរមីបោកប្រាស់វាបញ្ឆោតវាឲ្យឡើងមកលើគោកប្រយុទ្ធគ្នាទើបអាចយកឈ្នះវាបានណាកណាប៉ុន្មានឆ្នាំមុននេះឯងឡើងមកលើភ្នំហាត់គុណជាមួយនឹងយើងអាចទុកថាឯងជាមនុស្សដែលមានក្បាច់គុណខ្ពង់ខ្ពស់ជាងគេក្នុងចំណោមក្មេងៗទាំងអស់ឯងមានភាពអង់អាចមានគំនិតឆ្លៀវវៃគ្រាន់តែខ្វះចិត្តដាច់នឹងលទ្ធភាពនៃការគិតតែប៉ុណ្ណោះចំណុចនេះទើបសំខាន់ជាងគេឯងត្រូវចងចាំនៅសម្ដីរបស់គ្រូតា
រឿងអ្វីក៏ដោយក៏មិនត្រូវច្រឡោតដែរពុំនោះទេនឹងធ្វើឲ្យខកការធំមិនខានទេណ៎លោកគ្រូតាគណៈចောင်းចាំចិនិចឆាប់ក្រោកឡើងចុះណោះដែលលំពេងទឹកដែលគ្រូតាបកុលឲ្យឯងនោះឯងទុកនៅកន្លែងណោះគណៈបានទុកនៅក្នុងតិចរបស់គណៈប្រសើរណាស់ក្បាច់គុណឯងឥឡូវនេះអាចចុះពីលើភ្នំបានហើយអរគុណនៃគុណបំណាច់ដ៏ធំធេងរបស់លោកគ្រូតាណែណែមានមនុស្សមកហើយឆាប់ប្រកាសទៅលោតូអើយអាយបងប្អូនមានមីងទាំងអស់គ្នាអ្នកណាមានសមត្ថភាពពិតប្រាកដអាចចាប់ស្ដេចកពើនោះបានគឺអាចបានទទួលកូនស្រីអ្នកមានដែលមានសម្រស់ស្អាតសម្បូរស្នេហ៍រស់រាយមួយជីវិតនេះមិនបាច់ខ្វល់ខ្វាយនឹងរឿងហូបចុកនិងរឿងស្លៀកពាក់ទេហើយអាចសោយសុខលើកំណត់មានប្រាក់ទៀតផងមិនមែនអាចរស់នៅសោយសុខដូចជាស្ដេចអញ្ចឹងសំថ្វាយអង្គមលោកគ្រូថ្វាយអង្គមលោកគ្រូខ្ញុំមិនគ្រូសាល់ទេខ្ញុំកំពុងតែបានជើងឯតាបានជើងធំហ៎នៅលោកគ្រូខ្ញុំបានចែកឋានទៅឲ្យលបងទូស្គរប្រកាសរកគ្រូសិលមែនទេចង្កាយយោយើងស្មានតែឯងជាគ្រូសិលផងការពិតឯងចង់ដដែលយកឆ្នាំងបាយរបស់យើងទេហើយឯងមិនឃើញយើងកំពុងទូស្គរប្រកាសទេអាយ៉ូឯងស្លាប់ហ៎ណែហេមនុស្សទូស្គរតាមផ្ទះរបស់លោកសិទ្ធិនៅឯណាទៅអីស្លៀកពាក់ស្អាតបានយ៉ាងនេះខ្ញុំបាននិយាយរួចហើយថាមិនជួលគេទូងស្គរទេហើយចង់រកស៊ីរបស់នេះធ្វើអីអេតណាតណាមកហើយអញ្ញាអូននៅលីតាឡោអីមកទៀតអីអោះតណាខ្ញុំនៅទីនេះទេអើយជួយផងខ្មោចអើយជួយផងខ្មោចលោកទេវតាខ្មោចទុកជីវិតឲ្យខ្ញុំផងតែទុកជីវិតឲ្យខ្ញុំផងខ្មោចអីខ្មោចជើងរបស់ខ្ញុំក្លែងណាខ្ញុំរត់មិនរួចទេខ្ញុំមិនជាខ្មោចទេខ្ញុំជាគ្រូសិលខ្ញុំឈ្មោះក្រៃថោងខ្ញុំចង់ឲ្យលោកនាំខ្ញុំទៅជួបលោកសិទ្ធិខ្ញុំចង់ទៅចាប់ក្រពើអើយការពិតគ្រូសិលមានសមត្ថភាពពិតប្រាកដទេម្ដងនេះប្រសើរណាមិនសៃតាអញ្ចឹងចាំលោកមហាសិទ្ធិនៅកន្លែងណានៅកន្លែងនោះហើយតោះពុយយើងទៅលោកមហាសិទ្ធិនៅណានៅកន្លែងនោះហើយជំរាបលោកមហាសិទ្ធិខ្ញុំបានអញ្ជើញគ្រូសិលមានសមត្ថភាពម្នាក់មកហើយលោកមហាសិទ្ធិលោកគ្រូសិលអញ្ជើញអង្គុយលោកគ្រូសិលចាប់ក្រពើហើយពិតមែនហើយលោកមហាសិទ្ធិគោលបំណងរបស់ខ្ញុំមកគឺរកចាប់ក្រពើនោះហើយចង់សម្ដៅក្រពើនោះមិនមែនជាការងាយស្រួលទេធ្លាប់មានគ្រូសិលជាច្រើនមកចាប់ក្រពើទីបំផុតសត្វត្រូវក្រពើស៊ីទាំងអស់មែនហើយមានគ្រូសិលជាច្រើនត្រូវសត្វក្រពើនោះធ្វើឲ្យភ័យខ្លាចរត់អស់ហេតុនេះហើយលើកនេះគួរតែពិចារណាច្បាស់លាស់ឲ្យតែអាចសម្ដៅក្រពើនោះបានទោះជាស្លាប់ឬរស់ក៏ខ្ញុំមិនខ្លាចដែរពីព្រោះក្រពើនោះជាសត្រូវសួរពុយរបស់ខ្ញុំខ្ញុំត្រូវតែសម្លាប់វាឲ្យទាន់តែបានបើសិនជាលោកគ្រូសិលមានសក្តីអង្អាចយ៉ាងនេះខ្ញុំប្រកាសជាជូនលោកគ្រូទៅសម្រាប់សត្វកពើនោះសុំទោសតើលោកឈ្មោះអីដែរឈ្មោះរបស់ខ្ញុំគឺក្រៃថោងអញ្ចឹងតើខ្ញុំអាចជួយអ្វីបានខ្លះទៅសូមលោកមហាសិទ្ធិប្រកាស10ថ្ងៃមុនពេញបរមីខ្ញុំប្រកាសជារមជ្ឈបាយអ្វីអ្វីទាំងប្រមាណសម្រាប់សត្វកពើនោះនៅទន្លេនោះឲ្យទាន់តែបានអូអូអាយអូអូតើបងយ៉ាងមកថ្ងៃនេះបងមិនស្រោមខ្លួនមែនទេអឺ
ណាមិនបងបានយសពមួយយសពនោះគួរឲ្យខ្លាចណាស់ដូចមែនតែអញ្ចឹងតាបងយសពឃើញអីទៅនិយាយប្រាប់ខ្ញុំមកយសពនោះចម្លែកមែនក្នុងការយសពនោះបងភ័យឡាញ័រខ្លួនទាំងអស់ណាតាបងយសពឃើញអីទៅកាលនោះបងបានយសពឃើញសេនាព្រះម្នាក់កាន់កាំបិតមួយយ៉ាងមុតគេកាន់កាំបិតកាត់ក្បាលបងយ៉ាងខ្លាំងណាបងយល់សពនេះពិតជាគួរឲ្យខ្លាចមែនតើយល់សពនេះការពិតល្អឬអាក្រក់អូនយល់ថាពួកយើងគួរតែឆាប់ទៅសួរលោកគ្រូសិលវិញល្អជាងគាត់ប្រកាសជានិយាយប្រាប់យើងបាទអញ្ចឹងយើងទៅជាមួយគ្នាទៅឆាប់ទៅកណាសុំថ្វាយបង្គំលោកគ្រូសុំលោកគ្រូចេញមកមើលកណាផងកណាមានរឿងចង់ណែនាំពីលោកគ្រូពួកឯងមករយើងនេះមានរឿងអ្វីដែរទៅថ្វាយបង្គំលោកគ្រូមិនខ្ញុំកណាបានយកសពមួយគួរឲ្យភ័យខ្លាចណាស់យកសពនោះពិសេសអស្ចារ្យមែនលោកគ្រូក្នុងការយកសពនោះកណាបានឃើញស្នាព្រះម្នាក់ក្នុងដៃរបស់គេកាន់កាំបិតយ៉ាងមុតបានកាត់ក្បាលកណាមួយកាំបិតហើយនេះទើបកណាមកសុំសេចក្តីណែនាំពីលោកគ្រូតើការពិតយកសពនេះមានន័យថាម៉េចទៅរឿងនេះពិតជាធ្ងន់ធ្ងរមែនកាលពីប្រហែលខែមុននេះឯងបានចាប់កូនស្រីលោកមហាសេដ្ឋីមកកន្លែងរបស់យើងនេះតើមែនទេឯងឆាប់និយាយប្រាប់យើងតាមត្រង់មកកណាមានមែនកាលពីប្រហែលខែមុនកណាបានចាំនាងចប៉ីកូនស្រីលោកសេដ្ឋីមកទុកនៅទីនេះមែនណារឿងនេះឯងធ្វើខុសមហាសែនខុសណាឯងដឹងទេលោកមហាសេដ្ឋីកើតទុកជាខ្លាំងព្រោះតែចង់ជួយកូនស្រីរបស់គេហើយដូច្នេះហើយបានចេញគ្រូសិលច្រើនមកយកជីវិតរបស់ឯងយើងមើលទៅឯងគួរតែដោះលែងនាងចប៉ីវិញទៅកណាមិនអាចទេកាលពីប្រហែលខែមុននោះមានគ្រូសិលប្រហែលអ្នកមករកកណាដែរតែគ្រូសិលទាំងអស់នោះចោលមកសៀតណាស់គ្មានបានការទាំងអស់សុទ្ធតែត្រូវកណាសម្លាប់ចោលទាំងអស់គ្រូសិលទាំងអស់ដែលសេះសល់ទៅរត់ភៀសខ្លួនអស់ទៅហើយតើមានគ្រូសិលណាដែលមានសមត្ថភាពអាចសម្លាប់កណាបានទៀតមាននៅមានគ្រូសិលម្នាក់ទៀតគេមានសមត្ថភាពខ្ពស់ជាងគ្រូសិលកាលពីមុនច្រើនណាស់បើសិនជាឯងមិនព្រមដោះលែងនាងចំបៃទៅវិញទេខ្លាចក្រែងតែមានគ្រោះថ្នាក់ទេទេមិនអាចលែងបានទេកណាសុកចិត្តស្លាប់ក៏មិនចាញ់នរណាគេដែរកណាមិនខ្វល់ទេកណាមិនខ្វល់ថាសត្រូវមកពីណាទេហើយមានលទ្ធភាពប៉ុណាទេឆារបានកណាគឺជាអ្នកក្លាហានពិតប្រាកដម្នាក់មិនចេះខ្លាចពួកចោរមកសៀតទាំងអស់នោះទេពួកវាមើលសារកណាពេកហើយលោកគ្រូកណានឹងឡើងទៅកំចាត់ពួកវាចោរក្នុងពេលឥឡូវនេះភ្លាមឈប់សិននៅក្មេងមិនត្រូវមានចិត្តឆេវឆាវយ៉ាងនេះទេបើសិនជាចង់ទៅត្រូវស្ដាប់តាមពាក្យបណ្ដាំរបស់គ្រូដែរឥឡូវនេះមិនទាន់ដល់ពេលនៅឡើយទេតាត្រូវរងចាំដល់ពេលណាទៅឯងត្រូវរងចាំដល់ក្រោយពេញបរមីទើបអាចទៅច្បាំងជាមួយនឹងគេបានបើសិនជាឯងមិនស្ដាប់តាមសម្ដីគ្រូទេឯងប្រកាសជាគ្រោះថ្នាក់ដល់ជីវិតអរគុណការណែនាំរបស់លោកគ្រូកណាតើត្រូវរងចាំដល់អត់ធ្មត់ចាំប្រមាណថ្ងៃក្រោយទៀតដល់ពេញបរមីហើយកណាតើតែបញ្ចេញកំហឹងនេះឲ្យបានប្រសើរណាស់គេសមេលីពួកនាងត្រូវតែចង់ចាំឲ្យគេណាដឹងទេអរគុណការណែនាំរបស់លោកគ្រូមិនក៏វាមិនទាន់ចេញមកទៀតសូមអរព្រលឹងសាសិតគ្រប់ទិសទីធ្វើឲ្យក្រពើដីឆាននោះគួរតែស្ដាប់ឮសំឡេងរបស់កណាផងនេះជាថ្ងៃខ្មោចយកស្អីទៅពិតជាពិបាកទ្រាំមែនធ្វើអារម្មណ៍បងច្បុកច្បល់អស់ហើយបងទ្រាំមិនបានទេបងមានអារម្មណ៍យ៉ាងម៉េចហើយយ៉ាងម៉េចហើយពិបាកទ្រាំណាស់បងពិតជាចង់ឡើងទៅលើគោលដៅបន្តិចមែនបងមិនអាចទៅបានទេថ្ងៃ
នេះជាថ្ងៃពេញបារមីបងមិនអាចឡើងលើបានទេបងដាច់ខាតមិនអាចឡើងទៅលើបានឡើយថ្ងៃនេះជាថ្ងៃចុងក្រោយបងអស់ហើយបងត្រូវតែទ្រាំបន្តិចទៅបងឆាប់ឡើងទៅលើក្រែសម្រាប់ទៅណាអត់ទេបាទទោះជាទេពធីតាយកប្រក្លិននាំឲ្យបងមើលក៏បងអត់មានអារម្មណ៍មើលដែរណាឲ្យបងឡើងទៅលើទៅបងពិតជាទ្រាំលែងបានមែនណាពួកអូនឲ្យបងឡើងទៅលើទៅឲ្យបងឡើងទៅលើទៅកុំកុំអីបងមិនអាចឡើងទៅលើបានទេបងបងឆាប់បានអើយអាកពើចង្រៃយើងសុំសរសើរឯងដែលធ្វើពើជាកោធ្វើពើជាថ្លង់ក្រៃអែលសាននិយាយថាឯងជាអ្នកក្លាហានពិតប្រាកដម្នាក់កាំពិតឯងកំសាញីទេបើមិនចឹងទេឯងឆាប់ឡើងមកជុំយើងទៅបើមិនដូច្នោះទេយើងចុះទៅឋានបជុងនេះយកជីវិតរបស់ឯងហើយឯងចង់សម្លាប់យើងឯងចង់ផ្ដាច់ជីវិតយើងតើបងកំពុងនិយាយជាមួយអ្នកណាហ្នឹងតើឯងមានសមត្ថភាពអីជំនួសស្ដេចយមរាជមកយកជីវិតរបស់យើងអាកាសសំណល់ឯងនេះឈប់ព្រោះតតទៅទៀតទៅបើឯងគ្រាន់បើចាំយើងមួយថ្ងៃទៀតទៅយើងប្រកាសជាទៅយកជីវិតរបស់ឯងកំទេសសាសពរបស់ឯងជាមិនខានយើងនឹងទុកពេលវេលាឲ្យឯងដើរប្រមូលរកគ្រូសិលថ្មីឲ្យទៀតស្អែកនេះយើងនឹងឡើងទៅលើគោកធ្វើការប្រយុទ្ធស្លាប់រស់ជាមួយនឹងឯងជាមិនខានទេបងឈួតហើយឯងមិនក៏បងនិយាយតែម្នាក់ឯងយ៉ាងនេះការប៉ិតអូនអត់មានស្ដាប់ឮអ្នកណានិយាយទេអូនមិនដឹងទេមានគេនៅខាងលើជេរបងគេជេរបងថាជាមនុស្សកំសាកញីថាបងជាមនុស្សគ្មានបានការគេចង់យកជីវិតរបស់បងទៀតផងកែសំមីលីថ្ងៃនេះបងតើតាឡើងទៅលើជួបនឹងវាមិនខានបងតើតាឡើងទៅលើបងឆារវ៉ាបងឆារវ៉ាបងកំភ្លេចពាក្យបណ្ដំរបស់លោកគ្រូអីសោះថ្ងៃនេះជាថ្ងៃពេញបរមីហើយអាចតែកន្លងពីថ្ងៃនេះទៅមួយថ្ងៃបានហើយចាំអូននិយាយប្រាប់បងរឿងមួយទៀតចឹងនៅក្នុងពេលរបស់អូនមានសាច់ឈាមបងហើយឆារវ៉ាកំសាញីឯនេះបើសិនចាំថ្ងៃស្អែកសឹងមកជុំនឹងយើងនោះឯងទុកជាអ្នកក្លាហានអីដែរទេបើសិនថ្ងៃនេះឯងមិនហ៊ានមកជុំនឹងយើងទេគេឈ្មោះបីតំណរបស់ឯងត្រូវអាប់អូនតើឯងជាអ្នកណាឯងភ្លេចហើយហ៎យើងគឺជាឪរបស់ឯងឈ្មោះកៃថោងល្អណាស់កៃថោងថ្ងៃនេះឯងហ៊ានប្រមាថយើងទៀតហ៎យើងកំពុងតែចង់រកឯងសងសឹកផងណាយើងត្រូវតែស្មាប់ឯងចោលថ្ងៃនេះជាថ្ងៃសាររបស់ឯងកុំទៅឯងបងទៅបងទៅតែទៅសងសឹកលែងបងទៅបងមិនអីទេមីលីកាសោឆាប់គ្រាបអន្តរោលោកគ្រូភ្លាមលោកសថៃឈ្នះហើយគេត្រឡប់មកវិញហើយលោកមហាសថៃស្ដេចកពើដែលអួតថាខ្លួនឯងប្រកាយជាងគេនោះមិនមែនត្រូវរបូតទៅហើយគេខ្លួនមកទៅហើយសូមបញ្ញាំយកស្រុកចេញចេញមកធ្វើជាទុងខ្ញុំនឹងទៅដឹងថាវានៅកន្លែងណាទៅហើយណាបានខ្ញុំធ្វើឥឡូវនេះភ្លាមណាលោតូបានធ្វើទុងស្រុកចេញឲ្យគេភ្លាមទៅណាលោកមហាសថៃខ្ញុំទៅឥឡូវនេះភ្លាមពួកឯងមានកិច្ចការទៀតហើយលោកគ្រូសូមលោកគ្រូជួយបដិញ្ញរបស់ខ្ញុំផងកេសរមេលីហើយដើម្បីនៅលើខ្លួនរបស់ឆារបានហូរឈាមច្រើនយ៉ាងនេះមកពីគេមិនស្ដាប់តាមលោកគ្រូឡើងទៅលើគោកប្រយុទ្ធជាមួយគេសូមលោកគ្រូជួយបងឆារបានភ្លាមទៅលោកគ្រូថាកណារៀនវេទមន្តដល់ថ្នាក់កំពូលលើគេទៅហើយហាត់អីក៏ត្រូវគេចាក់ឲ្យរបួសទៀតឥឡូវនេះកណាតរបួសធ្ងន់ណាស់លោកគ្រូមើលចុះខ្ញុំកណាហូចឈាមច្រើនណាស់បាននិយាយចំពោះកណាមានការប្រមាថយ៉ាងធំតារបាននេះមកពីឯងមិនព្រមស្ដាប់តាមពាក្យបណ្ដាំរបស់យើងទើបត្រូវរបួសឲ្យស្លាប់ទៅចុះណា
តាកចាស់ចឹងហើយយើងរបួសធ្ងន់ហើយត្រូវបន្ទោសយើងទៀតបងថាបងចង់គួតហើយឯងជាជនបោកប្រាស់ឯងជួយជីវិតរបស់យើងបង្រៀនក្បាច់គុណដល់យើងការពិតឯងមានកំណត់អាក្រក់ធ្វើឲ្យយើងត្រូវគេប្រមាថយ៉ាងនេះតែឯងចេះក្បាច់គុណខ្មោចយកស្អីទៅឆារបានចរិតបាយអំណត់របស់ឯងយ៉ាងនេះគឺនាំទុកដល់ខ្លួនឯងជាមិនខានអាក្កើវិញបឹងឯងនេះបាយជាហ៊ានបាយយើងផងឯងមានសមត្ថភាពអីជេរយើងឬមួយក៏យើងហូរឈាមពេញខ្លួនហើយជាគុណបំណាច់របស់ឯងចំពោះយើងតាកចាស់ចឹងណៃយើងត្រូវសម្លាប់ឯងចោលដើម្បីសងគុណដល់ឯងវិញបើមិនចឹងឯងបងឆាប់ទៅវិញបឹងឯងនេះហ៊ានយកទោសមកសងគុណឯងត្រូវស្លាប់ដោយវេទនាហើយឥឡូវនេះយើងដាក់បណ្ដាសាឯងថ្ងៃក្រោយឯងប្រកាសជាស្លាប់ក្រោមស្នាមដៃរបស់គេជាមិនខានមួយជីវិតនេះមិនអាចនឹកបានរួចទេលោកគ្រូអភ័យទោសឲ្យគាត់ផងកែសមីលាបើពួកអូនទុកបងជាប្តីរបស់អូនទៀតនោះថ្ងៃក្រោយមិនឲ្យពួកអូនយករបស់អ្វីមកឲ្យតាកញ្ចាស់នេះទៀតទេបើពួកអូនមិនស្ដាប់តាមសម្ដីរបស់បងទេនោះបងនឹងសម្លាប់ពួកអូនចោលណាលែងបងទៅបងចារបានដំទៅលែងបងទៅហ៎លែងទៅហើយលែងបងទៅហើយក្រៃថោងយើងកំពុងតែចង់រកឯងផងណាឆារ៉ាន់បើសិនជាឯងចង់មានជីវិតតទៅទៀតឆាប់ដោះលែងនាងចំបៃទៅចង់ដោះលែងនាងចំបៃមិនងាយទេទុកជីវិតឯងនៅទីនេះសិនទៅបងឆារ៉ាន់អាល្មមនឹងទ្រព្យសម្បត្តិឯងនេះត្រូវលោកមហាសេដ្ឋីនោះមកប្រាហើយឯងសម្លាប់ប្តីរបស់ខ្ញុំក៏មិនចង់រស់តទៅទៀតដែរខ្ញុំក៏ដល់ជីវិតជាមួយឯងហើយកែសកែសនេះគឺឆ្កាំពីរបស់ឯងហើយនាងនាងជាប្រពន្ធរបស់ឆារបានតែមែនទេទេមិនមែនទេខ្ញុំជាមនុស្សនៅលើកោះគឺត្រូវគេចាប់ខ្ញុំមកទីនេះនេះឈ្មោះអ្វីដែរខ្ញុំឈ្មោះចំបៃនាងចំបៃតាមមកទីណាទៅមិនក្លោកមកដល់ទីនេះអងខ្ញុំជាគ្រូសិលមានឈ្មោះថ្ងៃថោងគឺពររបស់នាងខ្ញុំមកទីនេះទៅមជ្ឈបាយជួយរំនាងទៅវិញទេណាមកចាំណាអេមិនបានទេប្រុសនិងស្រីមានចំណុចខុសគ្នាខ្ញុំមិនដែលឃើញលោកផងមិនអាចឲ្យលោកបីបានបានអ្នកដីឃើញគេសើចស្លាប់ហើយហើយពេលនេះហើយមានណាសើចទៀតប្រាប់ជាមានបងមនុស្សប្រុសនិងស្រីមិនអាចប៉ះទីបានម៉ែនោះអញ្ចឹងភពលោកនេះមនុស្សផុតពូជជាយូរណាស់មកហើយលោកមិនបាត់ឡាការទេទោះជាលោកនិយាយយ៉ាងណាក៏ខ្ញុំមិនអាចបីដែរនឹងបើសិនជានាងមិនអាចចាំបីទេអញ្ចឹងខ្ញុំនិយាយប្រាំនាងរឿងមួយចោះណានាងត្រូវជាប់ខ្លួននៅក្នុងបាត់នេះអស់មួយជីវិតគិតមិនផុតអំពីដៃរបស់ឆារបានទេត្រូវជាប់នៅទីនេះអស់មួយជីវិតហើយចាំខ្ញុំអបីនាងណាមកខ្ញុំប្រាប់លោកណាបានលោកកុហកខ្ញុំនោះខ្ញុំនឹងជម្រាបពុកម៉ែរបស់ខ្ញុំខ្ញុំមិនកុហកទេមកកូនរបស់ខ្ញុំពួកឯងកើតមកអស់ហើយថ្ងៃក្រោយពេលឯងធំឡើងត្រូវចងចាំសម្ដីរបស់ពុកពីព្រោះមានអ្នកមានតកូលខ្ពង់ខ្ពស់ទេទើបមានគេគោរពកោតខ្លាចទោះជាមិត្តរបស់យើងក៏ដោយក៏ពួកគេទៅគេទិញទឹកមកសម្លាប់ពួកយើងដែរចាប់តាំងពីថ្ងៃនេះតទៅឯងត្រូវធ្វើជាកូនជាថ្លង់ដាច់ខាតកុំចាញ់បោកគេអត់សោះកុំជាសម្ដីផ្អែមល្ហែមរបស់មនុស្សឲ្យសោះដឹងទេ
យើងត្រូវតែតាំងចិត្តឲ្យរឹងមាំយើងត្រូវតែយុទ្ធត្រូវតែប្រឆាំងចំពោះមនុស្សតែមានចិត្តជាទេវទត្តទៅលើលោកនេះទាំងអស់អូពួកយើងមិនបានមកវិញហើយអូញ៉ាប្រចាំពួកឯងមែនអូមានជាពួកឯងមែនបងត្រូវអូនចាំប៉ះឡើងវិញល្អកូនអត់មានបុយទេអីអត់ទេប៉ុកអើចេញជាការល្អហើយណាអ្នកម៉ែកូនបានលោកសាក្មេងនេះជួយរំដោះកូនមកវិញទេមិនក៏ពីមុនក៏មិនដាស្គាល់គេអូចាំបាយស្គាល់ទេគេគឺពុកយកប្រាក់ទៅជួលគេទេអាគឺពួកយើងយកប្រាក់ទៅជួលគេមកទេលោកគ្រូលោកគ្រូអត់ចង់ចាំខ្ញុំជំរាបលោកគ្រូណាលោកគ្រូប្រកាសជាខកចិត្តហើយកាមភារកិច្ចរបស់លោកគ្រូសាល់ចាប់តែហើយលោកមហាសថាប្រកាសជាសម្ដីមិនជាអ្វីទេនេះជាភារកិច្ចរបស់ខ្ញុំតាកាយធងអើយណាមអើយតាអើយអើយប្រហែលថ្ងៃនេះបងតូនណាខ្ញុំខំរកបងគ្រប់ទីកន្លែងសំថ្ងៃនេះឯងស្នាក់នៅកន្លែងណាតើអូខ្ញុំស្នាក់នៅកន្លែងកាលពីមុននោះណាគ្រុចណែបងក៏ចាំមកចាប់កពើនោះដែរអីមែនហើយនោះគឺជាកពើដែលបានសម្លាប់លោកគ្រូរបស់យើងឆារបានត្រូវខ្ញុំសម្លាប់នៅបាតសមុទ្រទៅហើយអូយកាយថោងលើនេះបងយល់ច្រឡំហើយការពិតឆារបានអត់បានសម្លាប់លោកគ្រូទេលោកគ្រូកាលនោះមកមើលជំនួយឲ្យកូនស្រីលោកមហាសទ្ធិនៅពាក់កណ្ដាលផ្លូវហើយពេលដែលលោកគ្រូត្រឡប់មកវិញស្រាប់តែកពើនៅក្នុងកាហាននេះគេបិសាចនោះចេញមុខវាបានរារាំងទោសរបស់លោកគ្រូទើបលោកគ្រូឲ្យឆារបានហ្នឹងលេបលោកគ្រូចូលទៅក្នុងពោះរួចហើយទើបធ្វើការប្រយុទ្ធគ្នាជាមួយនឹងកពើនោះតែម្ដងទេទីបំផុតក៏ហួសពីថ្ងៃដែលលោកគ្រូបានកំណត់ទុកហើយនេះទើបលោកគ្រូស្លាប់នៅក្នុងពោះរបស់ឆារវ៉ាន់ទេទើបបង្កើតឲ្យមានការច្រឡំគ្នាយ៉ាងនេះខ្ញុំច្រឡំនឹងគេហើយខ្ញុំមិនគួរណាសម្រាប់ឆារវ៉ាន់ទេខ្ញុំជាមួយនឹងគេសូមគ្នាធ្វើបងប្អូនគ្នាតាំងពីតូចខ្ញុំមិនគួរមិនស្ដាប់តាមដំរបស់លោកគ្រូធ្វើការគ្មានបែងចែកសោះខ្ញុំខុសហើយឆារវ៉ាន់ឆារវ៉ាន់ក្រែងថាមកទៀតហើយវាចង់សម្លាប់ពួកយើងឲ្យផុតពូជអាយត្រូវតាប្រយ័ត្នបន្តិចណាឆាប់ចាក់ឯងពីកន្លែងនេះទៅឆារវ៉ាន់ឆារវ៉ាន់ក្រែងថោឈាមរបស់យើងហូរមិនទាន់អស់ទេទាន់ពេលដែលយើងនៅរស់យើងប្រាប់ឯងចុះមួយជីវិតនេះឯងមិនអាចចូលមកវិមានរបស់យើងបានទេទេឆារវ៉ាន់ខ្ញុំមិនមកសម្លាប់ឯងទេស្អែងអភិទោសខ្ញុំផងខ្ញុំធ្វើការខ្វះគំនិតផ្លេចបណ្ដាំរបស់លោកគ្រូខ្ញុំមិនគួរសម្លាប់អូនទីស្លាញ់របស់ខ្ញុំទេសំឯងសម្លាប់ខ្ញុំអត់ចុះទេខ្ញុំអត់មានស្អប់បងទេទោះខ្ញុំស្លាប់ក៏បាត់ភ្នែកចិត្តដែរឆាវ៉ាន់ខ្ញុំមានកំណត់មកជាអ្នកក្លាហានម្នាក់បញ្ចូលសម្លេងក្រុមហ៊ុន Sunday Video យើងខ្ញុំសូមគ្រប់ជូនពរដល់អ្នកឲ្យជួបប្រទះតែសុភមង្គលគ្រប់ពេលវេលាសូមអរគុណ